អ្វីដែលវាកើតហើយឲ្យវាកើតចុះបើរឿងដែលវាកើតហើយយើងដោះស្រាយត្រូវចិត្តយើងក៏ដោយមិនត្រូវចិត្តយើងក៏ដោយរៀនឲ្យវាកន្លងហួសឲ្យវាកន្លងហួសខ្លះទៅកុំយកមកត្រាំត្រែងក្នុងសន្តាននៃចិត្តរបស់យើងវាអត់បានអ្វីមកវិញក្រៅអំពីទុក្ខវេទនាផ្លូវចិត្តហើយមនុស្សយើងញោមចំណាំទៅកាលណាទុក្ខវេទនាផ្លូវចិត្តកើតឡើងហើយផ្លូវកាយអត់អាចទ្រទ្រង់បានយូរទេចង់យើងដេកសឡុងដេកពូកអាម៉េចក៏ផ្លូវកាយនឹងទ្រុឌទ្រោមលឿនជាងអីទាំងអស់បើផ្លូវចិត្តនឹងមិនល្អហើយចឹងយើងទាំងអស់គ្នាត្រូវគិតខ្លួនយើងមិនបាច់គិតតាអីបើតាល្អមិនអីទេបើតាអញ្ចឹងអីដូចមិនបាច់គិតទេណាយាយយើងគិតផ្លូវយើងសន្សំសេចក្តីល្អធ្វើបុណ្យរក្សាសុខភាពដើម្បីចម្រើនគុណធម៌បន្តទៅមុខទៀតពីព្រោះអីពីព្រោះតាល្អក៏ដោយតាមិនល្អក៏ដោយដូចថ្មនិយាយមិញហ្នឹងគេយំតែ5នាទីទេគេបើកមើលមុខយើងហើយគេដើរមកផ្ទះវិញគេទុកយើងនៅមួយអាចារ្យយោគីខ្ញុំឯងដែរឃើញប្តីយើងនៅយំមួយភ្លើងរហូតទេដែរឃើញទេអត់ទេបើអញ្ចឹងទេយើងរៀនទទួលយកការពិតខ្លះនៃជីវិតហ្នឹងរៀនទទួលព្រមនៅអ្វីដែលយើងទទួលបានអានឹងសុខហើយបើកចិត្តយើងឲ្យទលាយអញ្ចឹងនឹងកុំកើតទុកច្រើនកុំសៅមងផ្លូវចិត្តច្រើននឹងអ្វីដែលវាត្រូវកើតវាកើតហើយរឿងនៅក្នុងโลกនេះมันមានអ្នកណាកំណត់ដឹងមុនហើយក៏គ្មានអ្នកណាកំណត់គោលដៅជីវិតខ្លួនឯងថាអញត្រូវតែសុខរហូតអញត្រូវតែសើចរហូតអញត្រូវតែញឹមរហូតអត់បានទេវាអាស្រ័យទៅតាមចរណៈដំណើរនៃការប្រព្រឹត្តបច្ចុប្បន្នបូកផ្សំនឹងកម្មពីអតីតជាពូជរបស់យើងតែដល់ពេលវេលាដែលវិបាកវាត្រូវវិបាកកម្មវាត្រូវឲ្យផលគឺវាឲ្យហ្នឹងហើយវាមិនខុសពីធម្មជាតិនៅជុំវិញខ្លួនយើងទេយើងចង់ឲ្យថ្ងៃបើករហូតបានទេញោមហើយចង់ឲ្យវាបិទរហូតកុំឲ្យវាបើកបានទេចង់ឲ្យភ្លៀងរហូតបានទេចង់ឲ្យកុំឲ្យភ្លៀងរហូតបានទេអត់អាចចង់តាមយើងចង់ទេតែដល់ពេលវាត្រូវវាបើកថ្ងៃវាបើកឯងចង់ឲ្យវាបើកតែដល់ពេលវាបើកមិនមែនរឿងយើងចង់មិនចង់ណាអញ្ចឹងរឿងគ្រប់យ៉ាងដូចគ្នាជីវិតយើងហ្នឹងកម្មវាត្រូវឲ្យវិបាកពេលណាគឺវាហុចវិបាកពេលហ្នឹងហើយហ្នឹងវាអត់នៅលើយើងកំណត់ទេនៅលើអរិយាបថនៃការប្រព្រឹត្តរបស់យើងពីអតីតជាពូជហើយនឹងពីបច្ចុប្បន្ននេះវាជាហេតុបន្តទៅមុខជាផលបន្តទៀតអញ្ចឹងយើងប្រឹងចម្រើនគុណធម៌និងសេចក្តីល្អមកលើកជាឧទាហរណ៍ថាសមុទ្រមិនឆ្អែតដោយទឹកមេរៀនជីវិតនឹងមានន័យថាអញ្ចឹងរីឯចិត្តយើងជាសប្បុរសមិនឆ្អែតដោយបុណ្យដោយកុសលប្រាជ្ញាណាស់ញោមយើងជាសប្បុរសនេះដូចអត់ដែលនឿយណាយនឹងសេចក្តីល្អទេមិនអញ្ចឹងណាញោមណាតើញាតិញោមរាល់ថ្ងៃមានដែលនឿយណាយទាំងអញដូចធុញទ្រាន់នឹងសិល5ដល់អញដូចធុញទ្រាន់នឹងសិល8ដល់អញដូចធុញធរលោកគ្រូវត្តពីវត្តយើងសំដែងធម៌ទេសនាដល់អញដូចធុញនឹងលោកគ្រូភក្តីទេរាល់ថ្ងៃដូចធុញដល់ហ្នឹងដែលអញ្ចឹងហ៎អារម្មណ៍យើងដែលអញ្ចឹងហ៎អត់ទេគឺមិននឿយណាយមិនឆ្អែតជាមួយនឹងកុសលធម៌និងសេចក្តីល្អប្រកបណាស់អត់ដែលឆ្អែតទេយាយនេះដែលឆ្អែតឯណាបើកូនគេផ្ញើលុយពីរោងចាក់មកមួយខែ200000កាទៀវមួយចាន12000អត់ហ៊ានស៊ីមកចូលលោកទាំងអស់ហ្នឹងហើយអញ្ចឹងមានន័យថាវាអត់ចេះឆ្អែតទេនឹងសេចក្តីល្អកុសលធម៌នឹងប្រឹងណាស់មួយថ្ងៃនឹងរូតរះអោហាតជាយាមញាក់រលឹកនឹកឃើញដឹងខ្លួនសន្សំគុណតម្លៃនៃសេចក្តីល្អចឹងយើងអ្នកប្រព្រឹត្តគុណធម៌និងសេចក្តីល្អជាសប្បុរសនេះគឺមិនឆ្អែតដោយកុសលធម៌opposite នឹងអសប្បុរសវិញគឺមិនឆ្អែតដោយអកុសលធម៌ដូចគ្នាគឺមិនឆ្អែតដោយអកុសលអសប្បុរសមិនដែលចេះឆ្អែតដោយអកុសលនឹងរីឯយើងជាសប្បុរសមិនឆ្អែតដោយកុសលធម៌តែនឹងដែលព្រះអង្គសម្ដែងថាសប្បុរសសន្សំសេចក្តីល្អងាយប៉ុន្តែបើឲ្យគាត់ទៅធ្វើរឿងអកុសលធម៌គាត់ធ្វើដោយពិបាករីឯអសប្បុរសពាក្យហ្នឹងញោមធ្លាប់ស្រាប់ប្រសងយើងអាសាទេហ្នឹងមិនអញ្ចឹងណាញោមណាអសប្បុរសដូចគ្នាឲ្យវាមកធ្វើបន់វាតឹងណាញោមតឹងណាវាអត់ចេះវាមិនដឹងធ្វើមិនឲ្យសំថានឹងកើតបន់ដូចយើងឲ្យមកធ្វើបន់មានន័យថាវាតឹងណាស់លំបាកណាស់ប៉ុន្តែបើឲ្យទៅធ្វើបាបងាយណាស់វាស្រួលអញ្ចឹងមានន័យថាម៉េចមានន័យថាសប្បុរសឲ្យមកសន្សំសេចក្តីល្អងាយឲ្យទៅធ្វើរឿងអាក្រក់ពិបាកបុគ្គលដោយសារអីសតិសម្បជញ្ញៈហិរិយោតបៈនឹងវាចងខ្លួនគាត់ជានិច្ចដឹងថានរកប្រែតប៉ុន្តែពេលអាក្រក់ហើយអាក្រក់វានៅមួយគ្នាណែពុកម៉ាក់លួចមន់គេមួយងាយខ្លែមហ្នឹង
វត្ថុគ្នាមិនអញ្ចឹងណាញោមណាចឹងបានព្រះលោកសម្ដែងថាសប្បុរសឲ្យប្រព្រឹត្តសេចក្តីល្អងាយតែឲ្យមកធ្វើរឿងអាក្រក់គឺពិបាកសម្រាប់គាត់ណាសំបីតែកុហកគេម្ដងហ្នឹងគ្រាន់តែកលែកឃើញអាមនុស្សដែលធ្លាប់និយាយដើមគេម្ដងហ្នឹងខុសការពិតហ្នឹងគ្រាន់តែឃើញមុខគេនឹងអោនមុខចុះខ្មាស់អៀនខ្លួនឯងហ្នឹងគឺឲ្យទៅធ្វើសេចក្តីអាក្រក់លំបាកណាស់ចឹងយើងទាំងអស់គ្នាជាសប្បុរសមិនឆ្អែតដោយបុណ្យកុសលចឹងប្រឹងទាំងអស់គ្នាយើងជាតិហ្នឹងមិនឆ្អែតដោយបុណ្យយើងមកជាតិហ្នឹងទោះបីយើងកើតក្នុងវងតកូលក្រខ្សត់អត់លំបាកចំណេះវិជ្ជារបស់យើងមិនសូវសម្បូរទាំងញោមទាំងអាត្មានឹងទ្របក៏មិនសម្បូរចំណេះក៏មិនសម្បូរយសស័កក៏មិនសម្បូរល្អប្រសើរចាត់ថាយើងមកល្ងិតប៉ុន្តែយើងមិនឆ្អែតដោយបុណ្យកុសលដល់យើងត្រឡប់ទៅវិញអត់ងងឹតដូចជាតិនឹងទៀតទេបុគ្គល4ពួកដែលព្រះអង្គសម្ដែងមកភ្លឺទៅវិញងឹតមកងឹតទៅវិញភ្លឺអាខ្លះមកភ្លឺទៅវិញភ្លឺអាខ្លះមកល្ងឹតទៅវិញល្ងឹតទៀតចឹងយើងជាតិនឹងចាប់ថាយើងទាំងអស់គ្នាមករៀងល្ងឹតបន្តិចបើមកភ្លឺយើងអត់មកឡែងហ្នឹងទេមកភ្លឺយើងគ្រាន់តែកើតភ្លាមទៅខត្តយៈតកូលនោះទៅព្រាមណៈតកូលនោះទៅតកូលបណ្ឌិតតកូលនាមម៉ឺនកហបតីមន្ត្រីរាជការតកូលស្ដេចផែនដីនោះអាហ្នឹងគេហៅថាមកភ្លឺចឹងយើងទាំងអស់អ្នកគ្នាទាំងញោមទាំងអាត្មាជាតិហ្នឹងយើងមករៀងល្ងឹតបន្តិចប៉ុន្តែដល់យើងត្រឡប់ទៅវិញអត់ល្ងឹតទាំងអស់គ្នាញោមចតិបរិសន្ធិមនុស្សសម្បត្តិតឹងចៈក្នុងត្រកូល2រមែងចម្រើននឹងហើយសម្បត្តិទេវៈស័កសម្បត្តិតឹងចៈឆកម្មាវចរៈសួរទាំង6ជាន់ក្តីរូបព្រមក្តីអរូបព្រមក្តីរមែងកក់សម្បត្តិទុកហើយអស់ហើយណាយាយណាធៀមតែចេញឯឡានោះសម្បត្តិមានស្រាប់ហើយហ្នឹងណាដូចធម្មិកៈបាសកនន្តយៈបាសកអីធម្មិកៈបាសកនន្តយៈបាសកអីសិតតែមិនតាន់ដាច់ចោលប៉ុណ្ណាវាមានរបស់ពួកគាត់ហ្នឹងចាំគាត់ហើយបាត់បងហើយមកចេះគិតដូចយើងទាំងអស់គ្នាឥឡូវនេះដូចមិនបាច់ចង់ទៅឋានសួគ៌ទេញោមមកថាអ្នកទៅឋានសួគ៌សម័យនេះអាភ័ព្វហីសើចមិនញោមមិនបានមកថាអ្នកទៅឋានសួគ៌សម័យហ្នឹងអាភ័ព្វត្រង់ថាអត់បានស្ដាប់ធម៌ដូចសម័យព្រះទេសម័យព្រះអ្នកទៅកាន់ឋានសួគ៌នៅមានសំណាងដោយសារព្រះអរហន្តដោយព្រះមហាមោគលានអីតិចទៅប្រោសទៅបិណ្ឌបាតទៅសំដែងធម៌ព្រះអីតិចទៅសំដែងធម៌ឲ្យស្ដាប់បើឥឡូវមានលោកណាទៅហោះសំដែងធម៌ឲ្យស្ដាប់អត់មានទេហោះឲ្យណាកើតនឹងសមាតិសង្ឃទាំងអស់អញ្ចឹងអ្នកទៅឋានសួគ៌សម័យហ្នឹងមកថាអភ័ព្វមិនដូចសម័យព្រះទេអញ្ចឹងយើងនៅត្រឹមតែឋានមនុស្សហើយយើងសន្សំពូជជាកុសលហ្នឹងឲ្យបានច្រើនទៅដើម្បីរក្សាពូជមនុស្សនឹងឲ្យវាល្អប្រសើរចតិបរិសន្ធិទៅអនាគតជាតិបានកើតតនព្រះសិហាមេត្រីបានស្ដាប់ធម៌ព្រះសិហាមេត្រីហើយបានបួសរៀនសម្រេចគុណធម៌ក្នុងសំណាក់នៃព្រះសិហាមេត្រីគ្រប់ព្រះអង្គគ្រប់គ្នាណាញោមសូមអនុមោទនាបើព្រះសិហាមេត្រីអត់មានតនមកឥឡូវហ្នឹងទេណាតិចណែនាំគ្នាពីបាត់ដបងជិះ3 4 10ឡានទៅឲ្យព្រះសិហាណាមកទៀតអត់ទេយើងអ្នកយល់ធម៌កុំឲ្យមង្គលភ្ញាក់ផ្អើលអញ្ចឹងពុទ្ធសាសនាអតិកន្តនេះតឹមនៅកន្លងបាន2560ឆ្នាំជាងទេ50ឆ្នាំជាងទេចឹងទេអត់តន់មកទេតគ្រប់5000ឆ្នាំហើយគ្រប់5000ឆ្នាំហ្នឹងក៏ព្រះសិហាអត់តន់មកដែរផែនដីនឹងវាត្រូវរលាយមួយសាហើយដុសផែនដីថ្មីមនុស្សសត្វកើតឡើងម្ដងទៀតមនុស្សកើតឡើងដំបូងគឺអាយុ1000ឆ្នាំជាងថើយមករហូតដល់900ឆ្នាំ800 700 500 600 400 300 200 100ជាងគឺ100តិចតួចបានព្រះសិហាចុះមកក្នុងកំឡុងហ្នឹងគ្រប់ពុទ្ធគ្រប់ព្រះអង្គគឺបែបហ្នឹងបកកសន្ធោបកោនីកមនុស្សប្រកាសបោសមណៈគោដំនៃយើងដូចគ្នាព្រះសិហាមេត្រីក្រោយក៏ដូចគ្នាមិនអាយុមនុស្សមិនលើសពី100ឆ្នាំក្រាស់ពេកហើយក៏មិនតិចជាង100ឆ្នាំពេកហ្នឹងគឺក្នុងកំឡុងហ្នឹងបានលោកចោះមកអញ្ចឹងពេលវេលានៅវែងឆ្ងាយណាស់មិនគ្រប់5000ហើយមកភ្លាមទេអញ្ចឹងកុំឲ្យមានមង្គលភ្ញាក់ផ្អើលឥឡូវយើងចូលគោធរយើងសប្បុរសមិនឆ្អែតដោយបុណ្យកុសលហើយធន់អ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានទេញោមទាំងអស់គ្នាពិចារណាមើលយើងអត់ធន់ជាមួយនឹងកម្ដៅថ្ងៃខាងក្រៅបានយើងអាចរកស៊ីលីសែងរែកពុនធ្វើជាខ្ញុំគេជាទេសកលគេជេរគេស្ដីគេថាគេនិនទៀតដើម្បីបានអង្គមកហូបបានដើម្បីចិញ្ចឹមកូនបានដោយសារភាពអីញោមភាពអត់ធន់មិនចឹងគេជេរយើងគេស្ដីគេថាមិនក៏យើងនៅតែធ្វើបានដោយសារខន្តីគឺសេចក្តីអត់ធន់អញ្ចឹងបានមកបញ្ជាក់ថាធន់អ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានទេហើយចង្រៃអ្វីឲ្យស្មើនឹងទោសៈក៏អត់មានដែរចង្រៃណាស់ទោសៈនេះពីងទឹកស្អាតចែអាចឲ្យរៀបស្មើនៅនឹងដីចានស្រាក់យើងដុតភ្លើងអត់ឆេះអត់ប្រែប្រួលរូបរាងនៅតែចានស្រាក់តែទោសៈកើតឡើងផ្លែតចានស្រាក់មូចូលគ្នាទាំងអស់
មុខប្រពន្ធស្អាតចេះហើមពីមុខហើមពីក្រោយអាស្រ័យដោយសារទោសៈមិនអញ្ចឹងណាញោមណាចឹងចង្រៃណាកម្លាំងនៃទោសៈហ្នឹងហើយខ្លាំងអ្វីឲ្យស្មើនឹងទោសៈក៏អត់មានដែរហ្នឹងភ្លើងអ្វីឲ្យក្តៅប្រសើរស្មើដោយភ្លើងនៃទោសៈក៏អត់មានដែរចឹងយើងទាំងអស់គ្នាហាត់ពុតលត់ដំអប់រំកាយវាចាចិត្តយើងឲ្យមានរបៀបរៀបរយទាំងអស់គ្នាណាធន់អីឲ្យប្រសើរស្មើដោយខន្តីមិនមានទេអត់ធន់ប៉ុន្តែអាខន្តីហ្នឹងញោមគ្រាន់តែយល់ពាក្យតខន្តីមួយម៉ាត់អត់ទាន់កើតធរខន្តីហ្នឹងទេលើប្រសងលោកទេសនាតខន្តីអត់ធន់ខន្តីអត់ធន់ចេះបន្តិចខន្តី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 ដល់គេជេគេវិញពួកដឹងតាខន្តីខន្តីវាអត់ធន់នៅពេលដែលគេអត់ទាន់ជេដល់ពេលគេជេគេវិញណាហើយគេដល់បន្តិចខន្តីអត់ធន់ខន្តីអត់ធន់ក៏យល់ប៉ុណ្ណឹងអត់ទាន់កើតធរខន្តីទេខន្តីដែលវាអាចកើតទៅបាននៅពេលដែលមានមេត្តាចិត្តនិងករុណាចិត្តហើយនឹងសន្តោសៈមានអា3នឹងនៅជាមួយបានធរខន្តីវាកើតញោមចំណាំថាបើខ្វះអាធរ3នឹងហើយណាអាខន្តីនេះបន្តិចរត់មាត់អាម៉េចក៏អត់កើតដែរដោយអាម៉េចបើវាអត់មានអាកម្លាំង3ដែលវានៅជាមួយណាអាធរ3ដែលវានៅជាមួយដែលនាំឲ្យខន្តីនោះវាប្រសើរវាកើតឡើងបានគឺមេត្តាចិត្តនិងករុណាចិត្តហើយនឹងសន្តោសៈណាអា3ហ្នឹងឯងញោមបើមានអា3ហ្នឹងគឺធរខន្តីមិនបាច់បន្តិចគឺវាកើតមកកាលណាគេធ្វើសេចក្តីអាក្រក់ដាក់យើងមានមេត្តាចិត្តកើតឡើងផ្លែតមានករុណាចិត្តហើយនឹងសន្តោសៈសេចក្តីសន្តោសសង្គ្រោះលើកលែងអធិស្ឋានបាត់ភ្នែកបើកភ្នែកបាត់តិចកុំឲ្យវាលឺកុំឲ្យវាឃើញច្រើនពេកអានឹងមិនបាច់ចាំប្រឹងខន្តីគឺវាបាត់ឯងកាលណាមានមេត្តាចិត្តគិតពិចារណាថាអូសត្វហើយសត្វបើនាងណោជេរយើងនឹងបើយើងជពាក់នាងពីមុនមករួចគ្នាទៅណានាងហើយបើយើងអត់ជពាក់នាងទេនាងជេរនាងសាព្រោះអីយកខ្លួនឯងទៅអ្នកមានមេត្តាគេគិតចឹងមិនចឹងឯងញោមចឹងមិនបាច់ប្រឹងទិញខន្តីគឺស្ងប់ឯងចិត្តហ្នឹងវាស្ងប់ហ្មងតន់នេះញោមតន់នេះហើយបើគ្រាន់តែទិញតែខន្តីអត់ធន់ខន្តីអត់ធន់ខន្តីអត់ធន់ស្រាប់ប្តីដប់នាងណានៅមុខលេងណែងហែហើយជាក្រានអានេះឆ្នាំងហើយចានអស់មួយរាវបាត់ហ្នឹងអាហ្នឹងចឹងណាចឹងតើយើងមានមេត្តាចិត្តករុណាចិត្តសន្តោសៈវានៅជាមួយចឹងធន់អ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានស្រេកឃ្លានអ្វីលើលោកនេះឲ្យប្រសើរស្មើដោយតណ្ហាក៏អត់មានដែរញោមឲ្យស្រេកអីឲ្យស្មើនឹងតណ្ហាញោមមិនមានទេរាប់ទាំងកិលេសកម្មក្តីវត្ថុកម្មក្តីដែលពុថុជនយើងទាំងកល្យាណពុថុជនក្តីទាំងពុថុជនក្តីដែលយើងរស់នៅក្នុងលោកសន្និវាសនេះដែលមិនទាន់មានបញ្ញាសមាទិដ្ឋិហើយមិនទាន់សម្រេចទៅនៅក្នុងលោកតរបញ្ញាយើងត្រឹមតែលោកីយបញ្ញាដែលយល់ត្រឹមតែសម្បត្តិជាលោកីយៈដោយអាត្មារាល់ថ្ងៃនេះអាត្មាចាប់ទុកតែខ្លួនអាត្មានេះគ្រាន់តែចេះធម៌តិចតួចដែលយល់ជាសម្បត្តិថ្នាក់បញ្ញាលោកីយៈទេមិនមែនជាបញ្ញាថ្នាក់លោកតរៈទេចឹងមានន័យថានៅជាពុទ្ធជនដូចញាតិញោមអញ្ចឹងអាបញ្ញារបៀបអញ្ចឹងណាញោមដែលព្រះអង្គសម្ដែងថាយើងនៅតែជាប់ជាពាក់ទៅនៅក្នុងលោកធម៌ទាំង8នឹងដកមិនរួចវាគ្រាន់តែតិចហើយនឹងច្រើនវាខុសគ្នាត្រង់ថាអ្នកយល់ធម៌មានសតិអត់សង្កត់ខ្លួនឯងដាក់ខ្លួនឯងជានិច្ចកុំឲ្យវាវង្វេងភ្លេចជាមួយនឹងការតាក់ទាញនៃកិលេសកម្មនិងវត្ថុកម្មនឹងនាំយើងធ្លាក់ចុះទៅនៅក្នុងអបាយភូមិ4នឹងវិលចុះវិលឡើងទៅនៅក្នុងភព3កាមភពរូបភពអរូបភពនឹងវិលវាមិនរួចនឹងវាខុសគ្នាត្រង់ប៉ុណ្្នឹងទេកាលណាអ្នកមានបញ្ញាសមាទិដ្ឋិយល់ឃើញត្រូវមានធម៌អត់សង្កត់ខ្លួនឯងអាចពិចារណាបានដឹងថាផ្លូវនេះនាំយើងទៅកាន់ទីរលត់ទុកផ្លូវនេះវានាំយើងឲ្យជាប់ជាពាក់ក្នុងកងទុកប៉ុន្តែពេលខ្លះយល់ហើយក៏កាត់វាមិនតាន់បានដែរព្រោះយើងនៅជាពុទ្ធជនដូចអាត្មានិយាយមិញអញ្ចឹងអារស់អីអ្នកណាទៅកាត់បានញោមអាត្មាអីទៅកាត់មិនបានយាយណាយកខសាច់ជ្រូកទៅឲ្យពរគេតែ2 3ម៉ាត់តែមុខអត់ចង់មើលផងហើយយាយណាយកញោមស្វាយញោមស្ដៅឲ្យពរគេកន្លះម៉ោងយំឃើញហ៎វាខុសគ្នាអញ្ចឹងដល់មានន័យថាអាចិត្តហ្នឹងវានៅមិនតាន់ស្មើឯណាមិនតាន់អត់សង្កត់បានគ្រប់ខណៈចិត្តឯណាអញ្ចឹងហើយបានជាអាត្មាបញ្ជាក់ថាស្រេកឃ្លានអ្វីឲ្យប្រសើរស្មើដោយតណ្ហាមិនមានទេកូនកាត់កាលម៉ែឪឯងចោលដោយសារដីមួយដុំយំឯងឃើញទេធ្លាប់ឃើញទេខ្ញុំធ្លាប់ឃើញទេហ្នឹងហើយណោដោយសារអីដោយសារវង្វេងភ្លេចមិនមានសតិជាទីប៉ាំងមាំហ្នឹងបញ្ញាដែលយើងយល់បានយល់ត្រឹមថ្នាក់លោកីយបញ្ញាមិនមែនជាលោកតរបញ្ញាហើយចិត្តដែលយើងអប់រំបានថ្នាក់ជាពុទ្ធជនមិនមែនជា
ព្រះអរិយបុគ្គលមិនមែនជាព្រះអរហន្តចឹងចិត្តយើងនឹងវាឃ្លីងឃ្លោងបដិខៈថ្នាំងថ្នាក់តោមនោះខ្លះសោមនោះខ្លះជាមួយរឿងដែលជួបប្រសពតាមរយៈអាយតនៈខាងក្នុងខាងក្រៅដែលបាក់ទប់មកចឹងហើយបានជាព្រះអង្គលោកសម្ដែងថាយ៉ាងណាក៏ដោយឲ្យយើងខំប្រឹងអត់សង្កត់ព្យាយាមក្នុងការស្ដាប់ព្យាយាមក្នុងការតាំងទៅនៅសតិកុំឲ្យបាត់សតិទោះយ៉ាងណាក៏ដោយកុំឲ្យយើងបាត់សតិក៏អកុសលនឹងវាអត់សូវចម្រើនដែរកុសលវាចម្រើនច្រើនជាងអកុសលដែរយើងអ្នកប្រព្រឹត្តព្រហ្មចរិយធម៌នេះនឹងអញ្ចឹងស្រេកឃ្លានអ្វីឲ្យប្រសើរស្មើនឹងតណ្ហាអាក្រក់ល្អអ្វីឲ្យប្រសើរស្មើនឹងផ្លូវចិត្តរបស់មនុស្សក៏អត់មានដែរអាល្អបំផុតក៏នៅនឹងមនុស្សអាក្រក់បំផុតក៏នៅនឹងអីញោមនៅនឹងមនុស្សអាចិត្តមនុស្សហ្នឹងអាល្អក៏ល្អបំផុតអាក្រក់ក៏អាក្រក់បំផុតរៀនពិចារណាមិញថាសមុទ្រវាមិនឆ្អែតទៅដោយអីញោមសមុទ្រមិនឆ្អែតដោយអីហ៎សមុទ្រមិនឆ្អែតដោយអីដោយទឹកមិនអញ្ចឹងណាញោមណាហើយចិត្តយើងជាសប្បុរសតែងមិនឆ្អែតដោយអីមិនឆ្អែតដោយអីមិនឆ្អែតដោយបុណ្យកុសលមិនអញ្ចឹងណាមិនឆ្អែតដោយធម៌មិនឆ្អែតដោយបុណ្យកុសលចុះដោយចិត្តជាអសប្បុរសមិនឆ្អែតដោយអីដោយអកុសលដូចគ្នាងុនអ្វីឲ្យប្រសើរស្មើដោយខណ្ឌ5មិនមានទេងងឹតអ្វីឲ្យស្មើនឹងមោហៈហើយនឹងអវិជ្ជាក៏មិនមានដែរហើយស្រេកឃ្លានអ្វីលើលោកនេះឲ្យប្រសើរស្មើនឹងតណ្ហាក៏មិនមានល្អអាក្រក់អ្វីឲ្យប្រសើរស្មើនឹងផ្លូវចិត្តរបស់យើងក៏មិនមានដែរណាញោមហ្នឹងអាត្មាតិចថាខុសខ្លួនឯងសេមិញហ្នឹងធនអ្វីស្មើដោយខន្តីមិនមានល្អអាក្រក់អ្វីស្មើដោយផ្លូវចិត្តក៏មិនមានងងឹតអ្វីស្មើដោយមោហៈនិងអវិជ្ជាក៏មិនមានអន្តៈអ្វីស្មើដោយលោភៈនិងតណ្ហាដោយលោភៈក៏មិនមានស្រេកឃ្លានអ្វីស្មើដោយតណ្ហាក៏មិនមានដែរធម្មជាតិនៃសមុទ្រគឺមិនឆ្អែតដោយគង្គាមិនឆ្អែតដោយទឹកញោមដែលឃើញសមុទ្រវាឆ្អែតដោយទឹកឯងញោមដែលឃើញសមុទ្រឆ្អែតដោយទឹកអត់ទេហើយអាទឹកភ្លៀងមកក៏អានោះញឹមយកអាទឹកពីលើភ្នំដែលវាជ្រាបតាមថ្មមកក៏វាយកអាទឹកហូរពីព្រែកមកក៏វាយកអាទឹកពីបឹងមកក៏វាយកអាល្អក់ក៏វាយកអាថ្លាក៏វាយកថាអាស្អីចូលមកក្នុងខ្លួនវាយកទាំងអស់ញោមឃើញចឹងមែនទេញោមវាអត់ដៃចេះឆ្អែតទេវាទទួលបានទាំងអស់ឧបមាមកមេរៀនជីវិតយើងថាមនុស្សយើងបើចេះបើកចិត្តយើងឲ្យដូចជាសមុទ្រយើងសុខហ្នឹងញោមបើកចិត្តយើងឲ្យទលាយអាណាជេក៏នៅតែញឹមអាតសើមកក៏នៅតែញឹមអាម៉ែប្រពន្ធស្លមកត្រូវមាត់ក៏នៅតែញឹមថាឆ្ងាញ់អាមិនត្រូវមាត់ក៏នៅតែឆ្ងាញ់អូពេខាចិត្តស្មើអាឆ្ងាញ់ហ្នឹងមិនអូពេខាចិត្តទេព្រះសង្ឃព្រះអង្គគ្រប់ព្រះអង្គសម័យយើងឥឡូវនេះឲ្យតែយាយសួរមកពីយាយដែរចេះសួរលោកដេចគុណមិនដែរឆាមកសួរហ្នឹងដេចគុណត្រូវមាត់ទេស្ងោហ្នឹងអូឆ្ងាញ់ណាស់ញោមអើយហ្នឹងខាន់ស្អែកមកទៀតហ្នឹងមែនអញ្ចឹងទេបើញោមសួរតាដេចគុណមិនហើយប៉ិនព្រះអង្គវត្តយើងលោកសិតតែដឹងហើយបាត់មកនិយាយលេងព្រះអង្គខ្លះណាលោកឆ្លើយអញ្ចឹងបើយើងឆ្លើយឲ្យត្រូវមិនហើយដេចគុណម៉ែចង្ហាន់នឹងទោះគាត់ថាឆ្ងាញ់អត់ដេចគុណក៏មិនមែនប្រធានបទសំណួរគាត់សួរតែឆ្ងាញ់ក៏ចម្លើយយើងអត់ឆ្លើយតែឆ្ងាញ់ដែរប្រាប់ថាញោមអើយប្រពៃណាស់ល្មមសំគួរអត់សង្កត់បានតាមធម៌តាមវិន័យហ្នឹងឆ្លើយប៉ុណ្ណឹងប៉ិនមានអញ្ចឹងណាញោមមកឆ្ងាញ់ណាស់ស្អែកមកទៀតព្រោះអាថ្មជួនកាលផ្លេចខ្លួនដែរហ្នឹងបុកស្វាយមួយត្រីឆ្អើមញោមមកដូរល្អដល់ហើយមើលខែក្រោយអីបើមានស្វាយខ្ចីមកទៀតញោមហ្នឹងអញ្ចឹងអាហ្នឹងគេមិនហៅថាអពេខាចិត្តទេវាទៅសោមម្នោះផ្លូវចិត្តដែលកើតឡើងតាមរយៈរះស័កហើយបើអារះស័កហ្នឹងវាភ្លុកមិនឆ្ងាញ់ក៏តូម្នោះផ្លែតបាត់ហើយអញ្ចឹងអត់ទេព្រះលោកថាដើម្បីឲ្យចិត្តយើងកើតសេចក្តីសុខឲ្យទៅជាអពេខាចង់អានដាតនឹងភ្លុកឆ្ងាញ់ក៏ដោយមិនឆ្ងាញ់ក៏ដោយនៅកដាលរហូតអញ្ចឹងសមុទ្រវានៅកដាលរហូតណាញោមឃើញទេវាទទួលយកទាំងអស់ចិត្តយើងគ្រប់គ្នាបើចង់បានសេចក្តីសុខយើងបើកចិត្តយើងឲ្យទលាយអញ្ចឹងទទួលយកទាំងអស់ប៉ុន្តែសមុទ្រវាទទួលទាំងអស់ក្នុងគណៈហ្នឹងប៉ុន្តែពេលយប់វាចាប់ផ្ដើមរាប់ឲ្យបែងចែកញោមឃើញសមុទ្រវាបែងចែកអញ្ចឹងមួយយប់ហ្នឹងវាបែងចែកហើយ
វាបែងចែកចុះអាណាទឹកល្អទៅនៅក្រោមទៅអាថ្លាឡើងមកលើមកដើម្បីឲ្យសផនភាពនឹងវាល្អគេងាយកយគុណគេកើតសោមម្នោះឥឡូវអាសម្រាមឯងដែលហូរចូលមកណាអាកតិចឈើសបកឈើឥឡូវយើងអត់ទុកឯងកើតទេអញរុញឲ្យឡើងទៅលើទាំងអស់ទុកឯងមកដុំអត់ឲ្យចូលគ្នាទេអាដបងវាទទួលយកទាំងអស់អាសម្រាមនឹងឧបមាបីដូចតិចយើងលឺគេជេរអញ្ចឹងណាលឺគេជេរភ្លាមហ្នឹងអញញឹមទទួលយកដើរចូលក្នុងផ្ទះធ្វើមិនដឹងប៉ុន្តែពេលយកមកគិតវិមង្សាសមាសង្កបៈត្រេះរេះផ្លែតើយាយហ្នឹងជេរអញខុសរឿងទៅបើជេរខុសរឿងអញទុកទៅអីកវាត់ចោលហ្មងទៅកុំទុកបោះចោលដូចសមុទ្រវាទទួលសម្រាមភ្លាមហ្នឹងហើយវាមិនខ្ចីមាត់វាយកទៅទាំងអស់ហ្នឹងប៉ុន្តែពេលហើយវាយកមកពិចារណាថាអាហ្នឹងវាទុកទៅវាអត់កើតប្រយោជន៍ទេចឹងយើងនាំនេះរុញវាចោលឡើងមកលើអស់កុំឲ្យនៅក្បែរយើងអាណាមិនល្អវាចោលទាំងអស់ប៉ុន្តែអ្វីដែលអាត្មាចង់បញ្ជាក់មានន័យថាអ្វីគ្រប់យ៉ាងដែលចូលមកក្នុងខ្លួនយើងរៀនទទួលយកហើយអាណាដែលមិនមានប្រយោជន៍ដល់ផ្លូវចិត្តដែលមិនចម្រើនដល់សេចក្តីសុខរបស់យើងមិនចម្រើនដល់កុសលយើងរៀនលះបង់វាចោលអស់កុំទុកដាប់តនេះញោមតនេះបើទទួលទាំងអស់ចឹងអត់ដែលចេះកើតរឿងឯមនុស្សបើរាល់ថ្ងៃវាអត់ចេះព្រមតាបើចេះព្រមសុខឃើញសមុទ្រវាព្រមទទួលវាមិនកើតទុកណាហើយដល់ចិត្តយើងអត់ចេះទទួលព្រមវាមិនបានសេចក្តីសុខមិនចឹងញោមរាល់ថ្ងៃមានដែលព្រមណាឧបមាថាមកសូត្រធម៌មកស្ដាប់ធម៌អាយុ70 80 90អស់លីងស្លៀកពាក់សសិល8នៅវត្តមួយដូចគុណ20 30ឆ្នាំមែនប៉ុន្តែប្តីនៅផ្ទះសាកមានស្រីទៀតមើលព្រមហ៎ព្រមហ៎ញោមព្រមហ៎ហើយអាអត់ចឹងសុកឲ្យទុកចាំបើដឹងតែទុកដែរព្រមទទួលទៅលះចោលទៅហ្នឹងណាដូចអាសមុទ្រវាទទួលយកទាំងអស់មិញហើយអាណាវាមិនកើតវារុញចោលទាំងអស់ចឹងណាអាហ្នឹងចិត្តយើងកើតបស្សតិបាមកជាញោមសាកតាមលោកមើលបើមិនជឿហ្នឹងណាហើយអាព្រមនឹងមានសក់ណាដូចអាត្មាធ្លាប់លើកឧទាហរណ៍មានតាមួយគាត់លក់ដីបានជាង1លានដល់បានជាង1លានចែកឲ្យយាយពាក់កដាលគាត់ពាក់កដាលមិននៅសល់ម្នាក់ជាង50 ម៉ឺនមិនចឹងហើយយាយនេះបាន50 ម៉ឺនមកជួយកសាងព្រះស្ពាន់លោក120អង្គនឹងចេញយកទាំងអស់ហើយណកទៅកសាងពហិវត្តនេះវត្តនោះសាលាឆាន់កត់ចែកដីដើរធ្វើតែបត់នេះយាយនេះអូអញញឹមសប្បាយចិត្តហ្នឹងហើយដល់ពេលតានេះមានអញ្ចឹងណាបានជាង50មកទិញឡានអាទំនើបមួយហើយសល់ប្រហែលក៏ទិញនាឡិកាទិញខ្សែដៃទិញអីហឺហាតុបតែងខ្លួនស្បែកជើងលេងសិតអា5000អីនឹងអាពាក់ចុះពីឡានមកស្អាតនឹងទៅជួបជុំមិត្តភក្តិគាត់គ្នាគាត់មិនយូរប៉ុន្មានស្រាប់ទៅត្រូវស្រីម៉េងមួយទៀតហើយដល់អញ្ចឹងយាយនេះដឹងទៅប្រាប់កូនណាអូនអើយទៅជួយនិយាយប៉ាឯងតិចឥឡូវហ្នឹងគាត់ត្រូវនាងនោះហើយឥឡូវទៅនៅផ្ទះគេឲ្យកូនអត់ដែលមកនៅក្បែរម៉ែទេអញ្ចឹងកូននេះទៅអង្វរប៉ាអើយប៉ាណោអាណិតម៉ាក់ចាស់ហើយបើប៉ាឯងសបាយអីសបាយទៅឲ្យលុយគេទៅហើយមកជុំកូនចៅកុំធ្វើអញ្ចឹងទុកគំរូឲ្យកូនឲ្យចៅតានេះមានស្ដាប់ណាញោមបើវាទៅហើយវាពងអាវែងហើយដល់អញ្ចឹងរឿងពិតទេយាយអាត្មាដឹងមកពីគាត់មកយំនិយាយរាប់ព្រោះសិនអ្នកធ្វើបន់ព្រោះប៉ាន់កុំនិយាយឈ្មោះគាត់ប៉ាន់បើគាត់ស្ដាប់គាត់ដឹងមានអាណាក្រៅពីអញហ្នឹងហើយបើមិនដឹងរឿងអញ្ចឹងនិយាយមិនកើតហើយដល់ពេលតានេះទៅអង្វរមិនស្ដាប់ដល់មិនស្ដាប់ហៅមកផ្ទះកូនទៅអង្វរអាមិនក៏មិនមកអាកូនស្រីពៅដែលគាត់ស្រឡាញ់ជាងគេនឹងទៅនិយាយក៏ស្ដាប់កូនពៅលែងចូលដែរកូនពៅនេះបើថាសុំអីប៉ាឲ្យនឹងទាំងអស់ហើយដល់សុំប៉ាកុំឲ្យយកនាងហ្នឹងប៉ាអត់ព្រមហ្នឹងដល់អញ្ចឹងវាអស់ជំរឿហើយតែកូនស្រីពៅទៅនិយាយលែងស្ដាប់ហើយអញ្ចឹងមិនដឹងធ្វើម៉េចយាយនេះទឹកភ្នែកទឹកសបោមកថ្វាយអង្គមព្រះប្រគេនចង្ហាន់អាត្មានឹងមកដល់យំមកក្បាលមកមិនគួរណាសោះដូចគុណឯងមើលលោកគ្រូមើលមិនគួរណាអាតានឹងធ្វើចឹងសោះវាមិនគួរណាសោះវាមិនគួរណាសោះនៅតែមិនគួរណាសោះហ្នឹងអូយឡាញ់គ្នាណាស់ពីមុនវាមិនគួរណាចំណាស់ហ្នឹងចិត្តដាច់ខ្យល់ទៅវិញគ្រប់រៀងខ្លួនហើយវាមិនគួរណាសោះមិនគួរណាសោះនៅតែមិនគួរណាសោះរហូតដល់យូរដល់គាត់មិនសប្បាយចិត្តមែនតែនតាវត្តក៏លែងមកដែរអាលុយវត្ថុប្រមូលផ្សាយវត្ថុខ្មែរក៏លែងប្រមូលលែងរវល់ឡើងអស់មកដល់ពេលបានគាត់ហ្នឹងហើយអ្នកជួយប្រមូលលុយវត្ថុផ្សាយទូទោសតាំងពីដើមមកហើយនាំគេដើរបនដើរទៀនអីដល់ពេលគាត់មានបញ្ហាទៅមានណាដើរនាំគេទៀតហើយដល់ចឹងនៅតែមិនគួរណាសោះចឹងគាត់ដល់ពេលឈឺធ្ងន់ទៅកូនចេះឲ្យអាត្មាទៅឲ្យធរជាប្រចាំស្ដាប់បញ្ចូលទេញោម
នឹងអារម្មណ៍មកដូរលែងនៅខ្លួនហើយដល់អញ្ចឹងចិត្តដាច់ចោលគាត់ចិត្តផុតដង្ហើមដូចថាគាត់ដឹងភ្លើងធាតុរបស់គាត់លែងទុកបានហើយគាត់ប្រាប់កូនថាឲ្យទេទៅប៉ាឯងមកអញផ្ដាំចុងក្រោយមួយម៉ាត់ចឹងកូននេះទេទៅប៉ាអើយម៉ាក់មើលទៅបែបអត់នៅទេឥឡូវកូនចៅមកជុំអស់ហើយចាំតែមុខប៉ាទេម៉ាក់ចង់ជួបមុខប៉ាចុងក្រោយហើយតានេះដល់លឺសូរចឹងស្លុតចិត្តដែរប្រពន្ធចឹងទៅក៏ជិះឡានមកវឹងមកដល់លុតជង្គង់ក្បែរប្រពន្ធមិនហើយយាយវាឯងមិនក្នុងខ្លួនហ្នឹងហើយមិនហៅខ្ញុំមកចង់ផ្ដាំអីអោនតិចមកឯងអាតានេះអោនតិចទៅកូននេះខំប្រឹងស្ដាប់គ្រប់គ្នាលោកម៉ែផ្ដាំអីក៏អោនតិចមកអាគេបាញ់ហែងធ្វើបាបអញណាស់អាគេបាញ់ហែងធ្វើបាបអញខ្លាំងណាស់ហ្នឹងហើយបានតែមួយម៉ាត់ហ្នឹងដាច់ចោលទៅបាទវត្តមកលើករឿងហ្នឹងជាឧទាហរណ៍ញោមរៀនពិចារណាថាអាចចឹងចិត្តគាត់ព្រមទេញោមព្រមទេអត់ព្រមតាំងពីមិនទាន់ឈឺរហូតដល់ឈឺរហូតដល់អាចិត្តដាច់ខ្យល់ហើយក៏នៅតែអត់ព្រមដែរហ្នឹងហើយអាចចឹងវាកើតសុខហើយកើតទុកញោមទុកចឹងហើយបានជាមេរៀនជីវិតមួយហ្នឹងមកចង់បញ្ជាក់ឲ្យញាតិញោមរៀនទទួលយកការពិតចឹងបានថាអ្វីក៏អាក្រក់នៅលើមនុស្សអ្វីល្អក៏ល្អអស់ត្រឹមមនុស្សហ្នឹងដែរว่าโดยព្រះអង្គសម្ដែងមនុស្សមានប្រមាណប្រភេទយាយអ្នកបាត់ប្របងស័កមនុស្សសោមនុស្សសតិរិឆានណោមនុស្សសនិរយិកោមនុស្សសពេតោមនុស្សសទេវោមិនចឹងអាមនុស្សស័កមនុស្សសោនេះយើងទាំងអស់គ្នានេះតាំងញោមតាអាត្មានេះគេហៅមនុស្សស័កមនុស្សសោអាមនុស្សស័កមនុស្សសោនេះដឹងគុណខ្លះមិនដឹងគុណខ្លះសិលសុំខ្លះស្រាផឹកខ្លះហ្នឹងនៅណែវត្តអតនីទានាដល់ពេលទៅដល់ផ្សារអញ្ជើញឯងថ្លឹងឃើញ10ខំកន្លះដល់ពេលមកដល់ផ្ទះគេថ្លឹងឃើញ7ខំហ្នឹងហើយអាហ្នឹងគេហៅមនុស្សស័កមនុស្សសោហ្នឹងហើយតាំងញោមតាអាត្មាហ្នឹងណាដល់អាមនុស្សសទេវោនោះខ្លួនជាមនុស្សបច្ចិតដូចទេវតាអញ្ចឹងល្អអើយល្អនិយាយពីព្រហ្មវិហារធម៌ហ្នឹងកើតឡើងគ្រប់គណៈចិត្តឃើញអ្នកណាកើតទុកមិនបានទេឃើញតែគុណដាច់ចង្ហាន់អត់បានទេសុកចិត្តត្រីមកតបុតមកកណាត់នឹងកូនឯងយំទាហូបក៏មិនខ្ចីឲ្យយកទៅឲ្យលោកអ្នកដតីដាច់បាយឯងមានតែបាយកកម្ដុំសុកចិត្តយកបាយនឹងទៅឲ្យគេហូបគេដាច់ទឹកឲ្យទឹកគេមកផ្ទល់អញ្ចឹងឯងបានជាអាត្មាប្រើពាក្យមួយថាយើងគ្រប់គ្នាអ្នកក្រនេះមិនក្រទេយើងគ្រប់គ្នាអ្នកក្រទ្របនេះមិនក្រទេដោយសារអីយើងបរិបូរដោយផ្លូវចិត្តចែកចែករំលែកមកទៅសើប្រជាជនអ្នកស្រុកស្រែជនបទណាញោមគ្រាន់តែមានអ្នកណាស្លាប់គ្រាន់តែអាចារ្យដាក់ក្បាលមេក្រូដូចដាក់មេក្រូវងគឺមនុស្សមកពេញទាំងអស់អាខ្លះកាប់អាស័យអាខ្លះកាប់ធៀងជែកអាខ្លះកាប់នេះកាប់នោះមកជួយរែកពុះអស់គ្រប់គ្នាទាំងអស់ហ្នឹងហើយសេចក្តីស្រឡាញ់និងការសាមគ្គីគ្នារបស់យើងមិនធម្មតាទេអ្នកក្រនេះយើងក្រតែទ្របតែផ្លូវចិត្តរបស់យើងអត់ក្រទេហ្នឹងហើយមនុស្សសទេវោនឹងវាអញ្ចឹងណាឃើញអ្នកដតីមានទុកលំបាកមិនបានទេគឺអាចិត្តយើងយកទៅដាក់លើខ្លួនគេផ្លែតអាហ្នឹងហើយដែលព្រះអង្គសម្ដែងថាវិធីចងខ្លួនយើងកុំឲ្យកើតបាបញោមដឹងវិធីអីដែលចងជាប់ខ្លួនយើងកុំឲ្យកើតបាបទេញោមនិយាយខ្លះថាស្ដាប់ដេចគុណអូស្ដាប់រាល់ថ្ងៃហ្នឹងបើកស្ដាប់រហូតដល់បើអត់បានស្ដាប់ដេកអត់លក់ទេដេចគុណបានស្ដាប់ដេចគុណគ្រាន់តែបើកឬសូរធម៌ដេចគុណដេកលក់បាបហ្នឹងហើយចុះអញ្ចឹងមានបានចេះអីបើគ្រាន់តែបើកលក់លើថាលឺដេកលក់បាបហើយណវិធីចងខ្លួនយើងកុំឲ្យកើតបាបញោមចំណាំតែគ្មានអ្វីក្រៅអំពីអត្តាnăngឧបមាកັດថ្វាព្រះសម្ដែងណាឲ្យយកខ្លួនយើងទៅឧបមានឹងរឿងអាក្រក់នឹងចនិចឧបមាថាមាត់ចង់និយាយដើមគេអាមាត់យើងចង់និយាយដើមគេសតិពិចារណាផ្លែទេកុំមាត់កុំបើឯងនិយាយដើមគេចុះបើឧបមាតែរឿងហ្នឹងវាខុសការពិតឬក៏វាត្រូវការពិតក៏ដោយឧបមាតែប្តីប្រពន្ធយើងឆ្លោះគ្នាមែនហើយចុះបើអ្នកដតីគេយករឿងប្តីប្រពន្ធឯងឆ្លោះគ្នាយកទៅនិយាយប្រាប់អ្នកដតីមកហែកគេតើអញក្តៅកាហាយណាស់អាអ្នកនិយាយរឿងប្តីប្រពន្ធអញប៉ុណ្ណាហើយចុះបើអញនេះដឹងរឿងប្តីប្រពន្ធគេអញយកមកនិយាយរឿងប្តីប្រពន្ធគេបើគេដឹងថាអញនិយាយគេក្តៅកាហាយនឹងអញនិយាយប៉ុណ្ណាគឺមានខ្លួនឯងទៅឧបមានឹងគេចនិចនៅពេលហ្នឹងគឺអត់អាចធ្វើសេចក្តីអាក្រក់ណាមួយកើតឡើងទេដើរតាមផ្លូវឃើញផ្លែលហុងគេនៅជាប់ចកាម្ចាស់គេអត់នៅក្បែរមែនលោកដៃមហុងនឹងបេះអត្តាnăngឧបមាកាត់ខ្វាកើតឡើងផ្លែតចុះបើផ្លែលហុងនឹងស្រាប់អំផ1 2 3
ផ្លែលហុងហ្នឹងយាយហ្នឹងគាត់ទុកមកផ្លែហ្នឹងសម្រាប់ផ្ញើកូនគាត់ឆ្លងឆ្នាំ2023ហ្នឹងគេទុកដាក់គូតឡានកូនគេទៅវិញហើយអញបេះយករបស់គេបាត់គេក្តៅកាហាយណាអ្នកលួចប៉ុណ្ណាចុះបើឧបមាថាអាផ្លែលហុងហ្នឹងអញទុកឲ្យកូនអញវិញហើយអាអ្នកដតីមកលួចរបស់អញចឹងអញក្តៅកាហាយណាអ្នកលួចប៉ុណ្ណាឲ្យតែមានខ្លួនឯងជាពិចារណាទៅនឹងគេរហូតគឺធ្វើសេចក្តីអាក្រក់ស្អីក៏អត់កើតដែរបងដាប់តាន់លោកនិយាយញោមចឹងវិធីចងខ្លួនយើងកុំឲ្យកើតបាបគឺមានខ្លួនយើងជាឧបមាទៅនឹងអ្នកដតីយនិចចង់ធ្វើសេចក្តីអាក្រក់ស្អីមួយដាក់គេគឺយកអាហ្នឹងមកដាក់ខ្លួនឯងភ្លាមពិចារណាផ្លែតទៅគឺខ្លួនយើងអត់ទៅធ្វើអាក្រក់នឹងកើតទេដាប់តាន់លោកនិយាយញោមតាន់ណាឥឡូវចប់កុំវែងពេកព្រោះចប់ហើយលោកគ្រូព្រោះនៅកំពង់ឆ្នាំងនោះមករោងទៀតមក7ហ្នឹងដោយសារផ្លូវតែមួយហើយគាត់មកទេមុនថាសុំជួយសម្ដែងបន្តិចទៅបានម៉ោង7ក៏បានដែរអញ្ចឹងមកថាម៉ោង7ហើយបែបដល់ហើយអញ្ចឹងផ្លូវជាមួយគ្នាអញ្ចឹងក៏ទទួលគាត់មួយទៀតទៅបើផ្លូវខុសគ្នាទទួលមិនកើតទេយើងមកដល់នេះហើយនេះឥឡូវចេញពីនេះទៅពងឆ្នាំងចេញពីពងឆ្នាំងបានទៅវត្តឥឡូវប៉ុណ្ណឹងបានណាជួបគ្នាថ្ងៃក្រោយហើយអានិសង្ឃកសាងពុទ្ធអីហ្នឹងមិនពិបាកក្នុងការយល់ទេដូចមកបញ្ជាក់អង្កលពីថ្ងៃសិទ្ធពុទ្ធអញ្ចឹងគឺអ្នកណាបានកសាងពុទ្ធរូបនេះផលវិបាកដែលទទួលមកវិញគឺវិសេសត្រង់ថាបាននៅគៀកបរតនត្រ័យពាក្យថាបាននៅគៀកបរតនត្រ័យមានន័យថាបុគ្គលនឹងកើតមកគឺសមាទិដ្ឋិមកពាក្យថាសមាទិដ្ឋិកើតឡើងឯងមានន័យថាដូចយាយវិសាខាដូចនាងឧត្តរាអញ្ចឹងណាខណៈ6ឆ្នាំពេចមកគឺសោតាបានបាត់ហើយគ្មានអ្នកណាតអូសយាយវិសាខាឲ្យរៀនធរឲ្យជ្រះថ្លាងធរគាត់ជ្រះថ្លាខ្លួនគាត់តាំងពីក្មេងមកអញ្ចឹងមកអាហ្នឹងហើយដែលគេហៅថាសមាទិដ្ឋិកើតឡើងឯងហើយបាននៅគៀកបរតនត្រ័យហ្នឹងមានន័យថាមโนហ្នឹងគឺតាំងពីក្មេងមកអាមโนហ្នឹងវាជ្រះថ្លាត្រេកអរបៃតិសមនស្សជាមួយនឹងសង្ឃរដ្ឋពុទ្ធរដ្ឋធម្មរដ្ឋតែម្ដងដោយគ្មានអ្នកណាមកអូសទាញជំរុញដឹកនាំយើងទេនឹងវាវិសេសអញ្ចឹងញោមអ្នកបានកសាងពុទ្ធហើយមហាទេជោនឹងមានដេកជះច្រើនដល់ទៅនៅការគោរពដេកជះក្នុងទីនេះមិនមែនសំដៅដល់រិទ្ធទេគឺសំដៅដល់ការគោរពអោនលំទោននិងដល់ទៅនៅសេចក្តីស្រឡាញ់ជ្រះថ្លាអំពីអ្នកដតីកើតទៅជាតិណាក៏ដល់ទៅនៅការគោរពពីអ្នកដតីដែរហើយជាពិសេសណាជាងអ្នកកសាងព្រះអីហ្នឹងដែលធ្វើប្រភពព្រះអង្គស្អាតហ្នឹងដូចភិក្ខុចន្ទភៈអញ្ចឹងណាភិក្ខុចន្ទភៈញោមនិយាយថាមិននិយាយរឿងវាចេះច្រើនវាវែងភិក្ខុចន្ទភៈហ្នឹងញោមគេនាំគ្នាទៅធ្វើបុណ្យអ្នកខ្លះគេក្រោយពេលព្រះអង្គបរិនិព្វានហើយញោមព្រះអង្គបរិនិព្វានបានប្រមាណជា200ឆ្នាំគេនាំគ្នាដង្ហែផ្កាគេនាំគ្នាដង្ហែគ្រឿងសក្ការៈបូជាពូនដីខ្សាច់ធ្វើជាចលាមនីចែកដីធ្វើជាសក្យមនីចែកដីសម្រាប់ឧទ្ទិសដល់ទិសឋានជាឧទ្ទេសកចែកដីថ្វាយនឹកដល់គុណរបស់ព្រះដែលមានពភៈគ្រប់គ្នាទៅមានប្របាទប្រសេនតិកោសលអីលោកបានសាងសង់ពរាជាផ្សេងនឹងលោកបានកសាងបច្ច័យដីរៀងអង្គផ្សេងទីតីពីគ្នាគោរពប្រតិបត្តិវន្ទាក្រាបសំពះនមស្ការទុកជាស្រែបុណ្យទាំងកុហកទាំងបព្វជិតរៀងខ្លួនដល់ពេលមួយភិក្ខុចន្ទភៈហ្នឹងមិនមែនជាភិក្ខុទេជាពាណិជ្ជក្នុងជាតិហ្នឹងហើយរស់ស៊ីលោកដូរមកក៏មកដល់កន្លែងមាត់ស្ទឹងហ្នឹងគេកំពុងតែពូនសង់បច្ច័យដីហ្នឹងឯងដើម្បីឧទ្ទិសដល់នឹកដល់គុណរបស់ព្រះដែលមានពភៈដោយថាមួយឆ្នាំអញ្ចឹងវាទឹកវានាចទៅវារសាត់ពោចែកដីចំណន់ដើមពូនតែពីដីខ្សាច់នឹងឯងដំបូងណាមិនតន់កើតចេញជាថ្មជាអីយើងធ្វើបានជាប់លប់អញ្ចឹងទេតែខែវស្សាឡើងទឹកហូរដាច់នឹងអស់ទៅខែប្រាំងឡើងបរិស័ទនឹងមកពូនមកធ្វើជារៀងបច្ច័យដីគោរពបូជាទេទៅឲ្យចែកដីចំណន់ដើមអត់តន់មានក្បោក្បាច់រចនាអីដូចចែកដីខ្មែរយើងទេញោមណាធ្លាប់ទៅស្រីលង្កាឃើញស្តៀងគ្នាអញ្ចឹងគ្រាន់តែស្រីលង្កាគេថែមកពូលពីលើប៉ុន្តែចែកដីជំនាន់ព្រះអត់មានអាកពូលពីលើហ្នឹងទេគឺមានអាមូលផ្លាញ់ដូចបាតលោកអញ្ចឹងណាគ្រាន់តែពូនឡើងអញ្ចឹងទៅនឹងហើយគឺនាំគ្នាគោរពបូជាឧទ្ទិសដល់ចំពោះគុណរបស់ព្រះដែលមានពភៈអញ្ចឹងទៅដល់គេពូនហើយឯងនេះវាអត់បានពូនគេឃើញគេនាំគ្នាថ្វាយអង្គមពូនគ្រប់គ្នារួចចប់សពគ្រប់ឯងនេះក៏អត់ទៅណាញោមមកក្រោយគេហ្នឹងបោសជូតសម្អាតចែកដីនឹងនៅតែអត់ឲ្យសម្រាមធ្លាក់ពីលើវាជ្រះថ្លាមកវ័នទាថ្វាយអង្គមបោសសម្អាតព្រឹកល្ងាចកុំឲ្យសម្រាមវាហើធ្លាក់ពីលើគ្រាន់តែបូជាបោសសម្អាតនឹកគុណព្រះដែលមានពភៈព្រឹកល្ងាចប៉ុណ្ណាចតតិបដិសន្ធិកាត់សេចក្តីនៃរូតមកបានកើតមកក្នុងជាតិនឹងកូននឹងរូបស្អាតណាស់ស្អាតមែនតើណាញោមដល់ថ្នាក់
បុត្រីនៃស្ដេចដតីទៅដើមគ្នាកាប់ចាក់គ្នាឲ្យបីដាទៅដើមច្បាំងគ្នាកាប់ចាក់គ្នាយកកត់នឹងយកមកធ្វើជាព្រះស្វាមីហ្នឹងយកមកធ្វើជាព្រះស្វាមីរៀងខ្លួនដល់គេទៅដើមញ៉ៃអញ៉ៃច្រើនពេកចុះកុំឲ្យបាក់ឲ្យកូនទៅបួសហ្មងទៅបួសដល់ទៅបួសវាទៅឈួតតាំងយាយជីទៅទៀតចុះយាយជីចំនួនដើមមិនមែនយាយជីចាស់ដូចយើងណាយាយជីខ្លះនៅក្មេងស្អាតចឹងហើយបានមានភិក្ខុអង្គខ្លះនៅកវែលខ្ទមយាយជីងាកឡើងដូចភិក្ខុឧត្តរាអីហ្នឹងព្រះនាងឧត្តរាធេរីក្រោយពេលទៅបួសហើយភិក្ខុតាមកវែលខ្ទមរហូតហ្នឹងនឹងដឹងភិក្ខុអង្គណាទេមិនមែនភិក្ខុយើងឥឡូវនេះទេភិក្ខុតាំងសម័យព្រះនោះអង្គខ្លះនៅជាបឋមជនញោមចឹងភិក្ខុកវែលខ្ទមយាយជីកវែលខ្ទមភិក្ខុហ្នឹងដែលនៅជាបឋមជនណាមិនមែនជាព្រះអរហន្តមិនជាព្រះអរហន្តតាមិនមែនជាព្រះអរហន្តតីដែលមិនទាន់បានសម្រេចពធជាន់ខ្ពស់នៅជាវត្ថុជនខ្លះជាប់ជាពាក់ដោយភិក្ខុអង្គខ្លះជាប់ជាពាក់នឹងរូបនាងសរិមាអញ្ចឹងញោមព្រះអង្គសម្ដែងព្រះសង្ឃលោកអាសាសម្ដែងដល់អញ្ចឹងភិក្ខុច័ន្ទភៈហ្នឹងទៅបួសហើយញោមមកឈួតគេអស់ស្ត្រីក្នុងនគរហ្នឹងទៅថ្វាយអង្គមអត់មានថ្វាយអង្គមជ្រះថ្លាគុណប្រពន្ធគុណពធគុណប្រសងឯងនាងនេះយកចង្ហាន់ទៅឲ្យតបានមើលមុខលោកហ្នឹងវាស្អាតពេកហ្មងណាប្រភពនោះនិយាយថាពីស្អាតនោះស្អាតអាត្មាដូចរកអ្នកស្អាតដូចឃើញនោះអត់នឹងដូចវាស្អាតពេកហ្មងហ្នឹងអាត្មានេះអត់ទេបើស្អាតគេយកបាត់ហើយហ្នឹងស្អាតណាស់ភិក្ខុច័ន្ទភៈនឹងស្អាតណាស់នឹងប្រភពនឹងស្អាតមែនតែនមិនបាច់បញ្ជាក់ទៅទៀតទេរឿងវែងគ្រាន់បញ្ជាក់ថាតើរូបស្អាតនឹងដោយសារអីនេះដោយសារគ្រាន់តែបោសសម្អាតបច្ច័យដីកុំឲ្យស្លឹកឈើធ្លាក់លើបច្ច័យដីអទេសកៈចែកដីឲ្យបូជាថ្វាយនឹកគុណព្រះដែលមានពភៈព្រឹកល្ងាចប៉ុណ្ណឹងញោមគិតមើលកុំថាឡើយបានសាងពុទ្ធទាំងមូលគ្រាន់តែសម្អាតទីតម្កល់នៅព្រះបរមសារីរិកធាតុប៉ុន្តែហ្នឹងក៏ជាតំណាងឲ្យព្រះមួយដែរដោយកសាងព្រះអញ្ចឹងថែព្រះបរមសារីព្រោះវត្ថុ5កន្លែងហ្នឹងដូចថ្វាយអង្គមព្រះដូចថែព្រះដូចជ្រះថ្លានឹងព្រះណាពពោតិព្រឹកមួយពុទ្ធរូបស្នងព្រះអង្គមួយព្រះបរមសារីរិកធាតុមួយបឋម 84000 ធម្មការមួយនិងពុទ្ធរូបស្នងព្រះអង្គនេះមួយប្រស័ក្តិមនីចាដីមួយអញ្ចឹងពុទ្ធរូបស្នងព្រះអង្គនេះក៏ដូចតែព្រះអង្គព្រះបរមសារីរិកធាតុក៏ដូចព្រះអង្គអញ្ចឹងអ្នកណាបានកសាងឧទេសកៈចេតដីអ្នកណាបានកសាងរូបពុទ្ធអ្នកណាបានជាវបត្រៃ3ដកអ្នកណាបានគោរពវន្តាពពោតិព្រឹកនឹងអានិសង្ឃមិនសូវខុសគ្នាទេគ្រាន់តែថាអ្នកជាវបត្រៃ3ដកមានសមាទិដ្ឋិកើតឡើងឯងមានបញ្ញាសមាចិត្តតិដ្ឋិពាក្យថាបញ្ញាសមាទិដ្ឋិថ្ងៃក្រោយចាំស្ដាប់ថ្ងៃហ្នឹងមិនបាច់ទេអញ្ចឹងដោយភិក្ខុច័ន្ទភៈឯងញោមគ្រាន់តែឃើញគ្រាន់តែបោសសម្អាតឧទេសកៈចេតដីណាញោមរូបសម្បត្តិប្រភៈនឹងយកពីស្អាតអស់តោះចោះតម្រាំជាងដោយព្រះអង្គកសាងពុទ្ធ120ព្រះអង្គធ្វើពីស្ពាន់សុតមិនដឹងថាប្រភពមិនទេបើអាត្មាអត់បានឃើញនៅក្នុងនោះហ្នឹងស្អាតល្អយ៉ាងណាទៅអនាគតជាតិដេចគុណដឹងអាត្រៀមបងហ្នឹងកំមុំតាមងាប់នឹងស្អាតណាស់មើលភិក្ខុច័ន្ទភៈជាទីហោហើយពេលបួសហើយហ្នឹងគេអត់តន់ហៅអាពេលកើតគេអត់ហៅភិក្ខុគេអត់ហៅច័ន្ទភៈទេដល់ពេលកើតដឹងក្តីមកវាស្អាតពេកគេឈួតគ្រប់គ្នាអញ្ចឹងទៅបានហៅថាច័ន្ទភៈហ្នឹងឯងដោយសារគេហៅច័ន្ទភៈហ្នឹងមានន័យថាម៉េចមានន័យថាបុរសដែលមានវងប្រភៈហ្នឹងមូលកឡង់នឹងពន្លឺភ្លឺល្អដូចប្រច័នពេញបរមីញោមឃើញប្រច័នពេលថ្ងៃ15កើតខ្នើតពេញបរមីវាមានពន្លឺភ្លឺល្អមិនមែនត្រឹមភ្លឺល្អដូចព្រះអាទិត្យភ្លឺឲ្យគេរត់ចូលមកលុបទេណាអាខ្លះភ្លឺដែរភ្លឺគេរត់ចូលមកលុបដូចព្រះអាទិត្យហ្នឹងដូចមនុស្សភ្លឺដោយសារលាបក្រែមលាបម្សៅហ្នឹងគេឃើញគេរត់ណាដោយអាខ្លះគូអញ្ចើម2ម៉ោងអីចេញមកខាងប៉ាន់ក៏ដែរខាងប៉ាន់កពួនជើងមកខាងវែងខាងខ្លីអាហ្នឹងគេឃើញគេរត់វិញទេវាភ្លឺរបៀបហ្នឹងភ្លឺខ្វះបត់អញ្ចឹងគេរត់ប៉ាន់ដល់ភិក្ខុច័ន្ទភៈភ្លឺវាសតុនដូចថ្ងៃ15កើតពេញបរមីយើងណាឃើញឲ្យមនុស្សសត្វទាំងអស់មានអារម្មណ៍តូតុនជាមួយណាមិនមែនភ្លឺដោយព្រះអាទិត្យភ្លឺឲ្យគេរត់ទេហ្នឹងអានោះភ្លឺដោយតាក់ទាញចិត្តអ្នកដតីនឹងឲ្យតូតុនស្លាប់ចិត្តជាមួយហ្នឹងអញ្ចឹងហើយអានិសង្ឃមានច្រើនទៀតបានណាចាដូចមិនបាច់ទៅមុខទៀតទេចប់មែនតើណាបានបនបានកសលតាមបនិស័យជ្រះថ្លារៀងខ្លួនទាំងអស់គ្នាសូមអនុមោទនា
អូនពេលកូនធំដឹងក្តីកុំអាលឲ្យកូនទៅធ្វើការរោងចក្រកូនប្រុសកុំអាលឲ្យទៅធ្វើការសំណង់ទោះបីការងារនឹងវាសបោយ៉ាងណាក៏ដោយបានលុយដូចរៀងស្រួលមួយខែ1លានជាងអីរោងចក្រប៉ាន់កុំសបាយនឹងរឿងហ្នឹងបើយើងឲ្យកូនយើងទៅធ្វើរបៀបហ្នឹងតាំងពីក្មេងស្មើនឹងយើងកំពុងតែលក់កូនយើងឲ្យធ្វើខ្ញុំគេមួយជីវិតគាត់គឺធ្វើខ្ញុំគេមួយជីវិតតែបើញោមតស៊ូបដោះកូនយើងឲ្យរៀនចប់បរិញ្ញាបត្រអនុបណ្ឌិតកូនយើងនឹងមិនលំបាកដូចយើងឥឡូវហ្នឹងទេហើយបើយើងឲ្យគាត់យកប្រាក់ខែ1លានមកឲ្យយើងចាយទាំងអស់គ្នានឹងស្មើនឹងយើងកំពុងតែធ្វើបាបកូនយើងនឹងឲ្យកូនយើងទៅធ្វើខ្ញុំគេមួយជីវិតហ្នឹងហើយញោមសង្វេគណាស់ខ្មែរយើងមិនមែនតែអ្នកមិនរៀនទេអ្នករៀនដល់បរិញ្ញាបត្រអនុបណ្ឌិតហើយបណ្ឌិតហើយអ្នកខ្លះក៏មកធ្វើខ្ញុំគេដែរហ្នឹងសង្វេគណាស់ហើយចិនអីមកនឹងតាដៃទៅទេប៉ិនវាមកធ្វើតកែយើងទាំងអស់នេះយើងគួរសង្វេគចឹងញោមលើកកម្ពស់ការសិក្សាកូនគ្មានស្អីជាងការរៀនសូត្រទេញោមលើកទឹកចិត្តកូនយើងឲ្យរៀនសូត្រឲ្យចប់ចុងចប់ដើមញោមចាំថាកូនស្រីដោយទៀបបំផុតបានបាក់ឌុបដែរទៀបបំផុតកូនស្រីហើយបើកូនប្រុសទៀបបំផុតបានបរិញ្ញាបត្រដែរនឹងញោមចាំចឹងហើយបើសាលាអាត្មាផងអ្នកណាក្រខ្សត់គឺណែអត់យកលុយទេនឹងត្រឹមថ្នាក់បរិញ្ញាបត្រហ្នឹងគឺអត់យកលុយទេចឹងមកពងបង្រៀននៅសាកលវិទ្យាល័យសែមឌីរាជានោះ3ម៉ោងដែរចឹងអ្នកណាចង់រៀននៅតំណឹងអត់អស់លុយអីអាចទៅសុំអាហារូបករណ៍គេបានដោយគ្រាន់តែយើងធ្វើលិខិតបញ្ជាក់ពីភូមិពីឃុំថាយើងពិតជាកព្រាឬក៏យើងពិតជាគ្មានអ្នកណាផ្គត់ផ្គង់ថ្លៃសាលាថ្លៃអីពិតមែនគឺយកទៅថ្វាយសម្ដេចលោកចាមកយើងអាចរៀនបានដោយគ្មានបងលុយទេហើយសញ្ញាបត្រចេញមកទទួលស្គាល់ដូចគ្នាអញ្ចឹងលើកទឹកចិត្តញាតិញោមថាលើកទឹកចិត្តកូនឲ្យប្រឹងរៀនណាញោមណាកូនប្រុសដោយហើយទៀបបំផុតបានបាក់កូនស្រីទៀបបំផុតបានបាក់ឌុបកូនប្រុសដោយហើយទៀបបំផុតបានត្រឹមបរិញ្ញាបត្រដែរទាំងអស់គ្នាទើបគាត់អាចផ្លាស់ប្ដូរជីវិតរបស់គាត់ពីការលីសែងរែកពុនដោយឪពុកគេឪពុកអាត្មាញោមហើយឲ្យគេឲ្យអាត្មាមកជីវិតដឹងថាលីសែងរែកពុនប៉ុន្តែរស់ទើតែមិនរអង្គស្រក់ឆ្នាំងមិនគ្រប់ឯគេអ្នកមានចំណេះគេអង្គុយនៅកន្លែងតិចឲ្យគេសញ្ញេចង់បិចតែមកស្វោក12000 $20000ខ្ញុំឃើញវាស្រួលណាស់ចំណេះហ្នឹងអញ្ចឹងយើងទាំងអស់គ្នាត្រូវប្រឹងលើកទឹកចិត្តកូនយើងឲ្យរៀនសូត្រចាប់ចង់ចាប់ដើមទាំងអស់គ្នាណាញោមអញ្ចឹងទៅកងយកបច្ច័យ100ជូនគាត់បានបនបានកសលតាមបនិស្ស័យជ្រះថ្លារៀងខ្លួនទាំងអស់គ្នាសូមអនុមោទនាបុណ្យនមត្ថរតនតយសទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអេនជេលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិណៈដោយសេចក្តីគិរវៈជ្រះថ្លាដល់ពងពោះឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពកាលសូមនមស្ការក្រាបថ្វាយបង្គំកណាបគុណចាស់លោកអូនចាស់គ្រប់ព្រះអង្គដែលគង់ក្នុងទីអារាមនេះដោយសេចក្តីគិរវៈជ្រះថ្លាដល់ពងពោះចម្រើនពរចំពោះលោកគ្រូអាចារ្យលោកយាយលោកតាពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីសម័យផ្ដាំទានប្រធានបញ្ញកម្មអាជ្ញាធរដែនដីភូមិឃុំស្រុកខណ្ឌនៅទីនេះដល់ឡែកនាវេលាឱកាសព្រឹកថ្ងៃនេះគឺស្ថិតនៅក្នុងទីអាវាសវត្តឧត្តមពរក្រោមស្ថិតនៅភូមិកំពង់ធំកំពង់ឃុំប្របាទជាន់ជុំស្រុកគិរីវង្សខេត្តតាកែវថ្ងៃនេះបុត្រធីតាប្រុសស្រីទាំងបុត្រវសាបុត្របង្កើតចៅវសាចៅបង្កើតនៃអ្នកម្ដាយគឹមហួយហៅយាយញាងទាំងអស់បានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆ័ន្ទលះទៅនៅហិរញ្ញលុយកាក់ប្រកាសនឹងពេលវេលាដ៏មានតម្លៃដើម្បីប្រារព្ធនិងប្រព្រឹត្តទៅនៅបញ្ញនិធិមួយដ៏ប្រសើរដែលយើងឲ្យនាមប្រកាសហៅថាពិធីបុណ្យគម្រប់ខួប1ឆ្នាំសង្ឃតាតក្កណានុបទានជាកិច្ចឧទ្ទិសផ្សាយទៅនរលកុសលធម៌ទាំងអស់នេះជូនចំពោះអ្នកម្ដាយគឹមហួយហៅយាយញាងលោកតាគង់ជ្រៀនព្រមទាំងញាតិកាទាំង7សន្តានដែលលោកបានចុតិបរិសន្ធិឃ្លាតប្រត់អំពីយើងទៅកាន់លោកមួយផ្សេងទៀតហើយម្ចាស់ផ្ដើមទានប្រធានបញ្ញកម្មមានលោកស្រីគង់ស៊ីនួននិងលោកលីហោព្រមទាំងបុត្រលោកស្រីគង់ស៊ីផលនិងលោកខៀងសំអាតព្រមទាំងបុត្រលោកគង់តាំនិងលោកស្រីសឿងចន្ទធីព្រមទាំងបុត្រលោកស្រីគង់សិផានិងលោកភីបឿព្រមទាំងបុត្រលោកគង់មករានិងលោកស្រីថ្នោតណាតព្រមទាំងបុត្រលោកគង់វុធីបអត់ទាំងភរិយាអត់ទាំងបុត្រនៅណាញោមគង់វុធីអូ30ជាងហ៎ហើយអង្គុយឲ្យឃ្លាតអ្នកតិចមកហ្នឹងហើយងាកឃ្លាតកុំឲ្យត្បៀតជើងព្រោះទេយូរណាអាត្មា2-3ម៉ោងហើយបានចប់ហ្នឹងហើយអញ្ចឹងអង្គុយកុំដាក់ជើងលើគ្នាកុំកងគ្នាតែអញ្ចឹងសម្ពាធឈានយើងរត់អត់ស្រួលអង្គុយអត់បានយូរមើលអ្នកណាមួយអង្គុយត្រូវនេះបងប្រុសនេះអង្គុយត្រូវហ្នឹងហើយយកគាត់ជាគំរូ
ai chương mà kháng đạo phật máu hay năng ai cần chăng mà flop prap anh nọ đôi bom pro năng ai đã chăng coi bàn du hay coi tròn luôn còn phiêng ta nghĩa ta phiêng en on ở bàn du đôi dương coi sầm mát thì chăng nát đầm rong luôn dương phương mách ỏi sưu ỏi tròn năng ai coi pi bay màu ấy ở đằng chọc phòng hay ta en on phiêng tam cái ba po ấy ở tàu má này ta em đầm phiêng tí nó chọc trường sập trường hái đầm bay ơi coi ban vú còn ơi do rom mà đại chỉ mùi ai cho cái hay trường pong ở chọc nên rom đại chỉ mùi tho dân tàu nó nhôm dương sập tho đào na mình dương nó chứng ngày đi cồn chào prosray từng o nên nẹt tèng mùi cua sa tèng mùi nẹt tèng và sa bằng cao ngày đi nâng bọt thị đa prosray từng o ban lẹt cắt về vật đầm biên đầm lầy rụp rùm khnia chấm ra từ nơi point như thị một độc sa đâyยังเอาniệmประกอบเฮาทาពិធីបុណ្យគម្រប់ខួបមួយឆ្នាំសង្កតាតកណានុពទាននិងឧទ្ទិសផ្សាយនៅសេចក្តីល្អទាំងអស់នឹងជូនអ្នកម្ដាយគឹមហួយជីដូនកំហួយគឹមហួយជាប្រធានដែលលោកអ្នកមានគុណលោកបានចត់តិបរិសន្ធិឃ្លាតប្រត់អំពីយើងទៅកាន់លោកមួយផ្សេងទៀតហើយយើងជាកូនចៅប្រុសស្រីទាំងអស់នឹកឃើញគុណរលឹកឃើញគុណរបស់អ្នកម្ដាយជីដូនលោកឪពុកជីតាมันមានអ្វីតបទៅក្រៅអំពីគុណតម្លៃនៃសេចក្តីល្អនឹងទេញោមនឹងព្រោះមនុស្សយើងកាលណាឃ្លាតប្រត់ចាកនិរិះសត្វនិងសង្ខារចាប់រាប់ចាប់ពីត្រឹមពេលដែលយើងផុតរលត់ទៅនៅអាសាសៈបាសាសៈចង់ខណ្ឌ5នឹងវាបែកធ្លាយទៅជាបតវេអបោតេជោវេយោឬក៏មិនតាន់បែកធ្លាយទៅជាធាតុ4នឹងក៏ដោយយើងបញ្ចុះក៏ដោយយើងបូជាក៏ដោយកាលណាអាសាសៈបាសាសៈខ្យល់ដង្ហើមចេញចូលឲ្យប្រលត់ទៅពេលណាវិញ្ញាណគឺសេចក្តីដឹងនឹងលែងតាំងនៅពេលណាគឺចាប់ពីរាប់ពីត្រឹមពេលនឹងមកគឺយើងអាចជូនគ្នាបានតែគុណតម្លៃនៃសេចក្តីល្អមួយគត់យើងអត់អាចផ្ញើអ្វីដតេក្រៅអំពីសេចក្តីល្អបានទេដោយកូនចៅប្រុសស្រីថ្ងៃនឹងអញ្ចឹងយើងនឹកម្ដាយនឹកជីដូនរបស់យើងស្រឡាញ់អ្នកម្ដាយស្រឡាញ់ជីដូនប៉ុណ្ណាក៏ដោយទំហំនៃសេចក្តីស្រឡាញ់និងការគោរពនឹងធំប៉ុណ្ណាក៏ដោយក៏យើងអត់អាចជូនបាយទឹកនំចំណីត្រីសាច់លុយកាក់ប្រាក់កាសសម្ពុតអាវសៅស្បៃឬរបស់របរណាមួយដែលយើងចង់ជូនគាត់បានទេក្រៅអំពីសេចក្តីល្អតែមួយគត់នឹងហើយយើងអ្នកនៅរស់ហ្នឹងក៏ត្រូវដឹងថាមិនមែនតែអ្នកស្លាប់ទេដែលត្រូវការសេចក្តីល្អយើងអ្នកនៅរស់ទាំងអស់គ្នានឹងក៏មិនអាចរស់នៅឆ្ងាយពីសេចក្តីល្អបានដែរកាលណាឆ្ងាយពីសេចក្តីល្អឆ្ងាយពីគុណធម៌ត្រឹមតែ1នាទីយើងអាចផ្ដល់ទុកឲ្យខ្លួនឯងនិងអ្នកដទៃនៅក្បែរខ្លួនបានខ្វះគុណធម៌តែ1វិនាទីខ្វះសតិតែ1វិនាទីគ្មានហិរិនិងអោតបៈតែ1នាទីគឺយើងអាចផ្ដល់សេចក្តីទុកឲ្យខ្លួនយើងនិងមនុស្សសត្វជុំវិញខ្លួនយើងបានអញ្ចឹងមិនមែនតែអ្នកដែលឃ្លាតប្រត់ទៅហើយទេដែលត្រូវការបុណ្យយើងអ្នកនៅរស់នេះក៏ត្រូវការបុណ្យត្រូវការសេចក្តីល្អអញ្ចឹងសរុបមកយើងត្រូវខំប្រឹងចម្រើនទៅនូវគុណធម៌ក្នុងចិត្តនិងសេចក្តីល្អនឹងគ្រប់ខណៈចិត្តទាំងអស់គ្នាព្យាយាមចម្រើនទៅនៅសេចក្តីល្អហើយសេចក្តីល្អនេះញាតិញោមប្រុសស្រីទាំងឡាយហើយណបុណ្យកុសលមិនចាំបាច់យើងលះលុយរាប់ម៉ឺនដុល្លារមកកសាងវត្តយើងគ្រាន់តែនៅតែផ្ទះមិនមានពេលវេលាមកសមាទានបញ្ចឧបោសថៈផ្ទះស័កសិល5សិល8សិល10អីមែនប៉ុន្តែយើងមានមេត្តាចិត្តករណាចិត្តសន្តោស័កសន្តោសសង្គ្រោះលើកលែងអធ្យាស្រ័យមានក្តីស្រឡាញ់និងការគោរពចំពោះមនុស្សសត្វជុំវិញខ្លួនយើងគោរពញាតិស្រឡាញ់ញាតិសង្គ្រោះគ្នារវាងអ្នកចិត្តខាងបងប្អូនកូនចៅយើងដែលរស់នៅជាមួយគ្នានឹងប៉ុណ្ណឹងក៏បុណ្យកុសលចម្រើនយកមិនអស់នឹងហើយដូចយើងរស់នៅគៀកដូច្នេះផងរឹតតែត្រូវមានមេត្តាធម៌ចំពោះគ្នានិងស្រឡាញ់គ្នាសាមគ្គីគ្នាសហការគ្នាព្រមព្រៀងគ្នាជួយគ្នាដោយគ្រួសារណាមានទុកមានតរៈអីយើងស្រឡាញ់គ្នាសាមគ្គីគ្នាមកឃើញវៀតណាមមានចំណុចល្អមួយដែលយើងគួរយកមកជាកតិវាបង្កើតមនោគមវិជ្ជានិងបដោះផ្នត់គំនិតឲ្យកូនចៅវាមួយគឺពេលអ្នកណាមានទុកមានបញ្ហាឧបមាថាមនុស្សស្លាប់ចឹងមានមនុស្សស្លាប់គឺគេបដោះផ្នត់គំនិតតគ្នាមួយថាបើអ្នកណាមានទូកមានឡានមានកណូតអីទៅជួយដឹកគ្នាបានបនច្រើនណាហ្នឹងទស្សនៈហ្នឹងហើយល្អណាប៉ិនខ្មែរយើងដូចគេទេញោមដូចឯឧបមាថាមានមនុស្សស្លាប់មានប្រាប់តកូនតចៅថាយកឡានទៅជួយដឹកគ្នាបានបនណាមិនត្រឹមតែមិនមានទស្សនៈហ្នឹងទេវាទៅជាបកើតអទស្សនៈផ្ទុយថាបើយកឡានយកម៉ូតូទៅជួយដឹកមនុស្សដឹកសពអីវាទៅជាចង្រៃវិញណាវាទៅផ្ទុយចេះហ្នឹងអាហ្នឹងដែលជា
ទស្សនៈមិននាំចម្រើនសេចក្តីសុខមិននាំចម្រើនសុភមង្គលមិននាំចម្រើនទៅនគុណធម៌នឹងអញ្ចឹងយើងបដោះដូចគេណោះយើងមើលគេល្អច្រើនណាស់ដែលយើងគួរយកគេជាកតិមួយទៀតឧបមាថាវាឆ្លោះគ្នាជេរគ្នាមកឃើញវៀតណាមនៅច្បារអំពៅវាជេរគ្នាឆ្លោះគ្នាព្រឹកងាយចាវាជេរគ្នាអាផ្ទះ2 3នឹងឆ្លោះគ្នាជេរគ្នាងៅព្រឹកងាយប៉ុន្តែថាញោមឯងជាខ្មែរហ្នឹងទៅបៀតបៀនឬទៅផ្ដោតទុកអីឲ្យអាវាឆ្លោះគ្នាជេរគ្នាព្រឹកងាយហ្នឹងណាដល់ពេលយើងជាតិដតីហ្នឹងទៅរករឿងវាអាពួកឆ្លោះគ្នាព្រឹកងាយមកជុំជួយគ្នាវាមកវាអត់គិតថារាល់ថ្ងៃអញជេរគ្នាវាអត់គិតទេហ្នឹងហើយខ្មែរយើងបានអញ្ចឹងបនអូអាលាឆាប់ទៅលោកអាលាឆាប់ទៅមិនឃើញណែហើយជួយគ្នាសាមគ្គីគ្នាណាចំណុចល្អចឹងហើយយើងគួរយកវាជាឧទាហរណ៍ណោះយើងកុំនិយាយរឿងធម៌ទៅនិយាយវៀតណាមតែឯងនិយាយរឿងអីផ្សេងហ្នឹងមកនិយាយរឿងការបដោះគុណធម៌ទេនឹងការសាមគ្គីការស្រឡាញ់គ្នាព្រមព្រៀងគ្នាជួយគ្នាសហការគ្នាហើយសេចក្តីល្អហ្នឹងវាកើតអញ្ចឹងណាញោមគុណធម៌សេចក្តីល្អបុណ្យកុសលហ្នឹងយើងគ្មានទៅបដោះឯណាឆ្ងាយក្រៅអំពីខ្លួនយើងទេនៅទាំងខ្លួនយើងហ្នឹងហើយខំប្រឹងចម្រើនបុណ្យចម្រើនកុសលព្រោះទៅមកទៅមានតែបុណ្យនេះជាមិត្តសម្លាញ់របស់យើងព្រោះព្រះលោកសម្ដែងហើយបញ្ញាំងមិត្តតាំងលោកថាមានតែបុណ្យនេះជាមិត្តប្តីយើងមិត្តតែឥឡូវហ្នឹងទេនឹងប្រពន្ធយើងមិត្តតែឥឡូវហ្នឹងទេកូនយើងមិត្តតែឥឡូវហ្នឹងទេហើយមិត្តមែនតាមស្រួលឯងមិនតាន់ដាច់ចោលផងមិត្តទៅមួយទៀតបាត់ហ្នឹងហើយបើបុណ្យនេះអត់ទេស្មោះត្រង់ណាស់ហ្នឹងបច្ចុប្បន្នអនាគតអតីតគឺស្មោះត្រង់ជាមួយយើងណាស់នឹងតាមយើងជានិច្ចជាប់ខ្លួនយើងជានិច្ចនឹងប្តីយើងស្រឡាញ់យើងប៉ុណ្ណាក៏ដោយប្រពន្ធយើងស្រឡាញ់យើងប៉ុណ្ណាក៏ដោយញោមឃើញភ្នែកហ្នឹងមិនមែនតែលោកនិយាយទេយ៉ាងច្រើនណាស់ឯងស្លាប់ទៅតែ2 ម៉ោងអូសចុះពីលើផ្ទះដាក់ក្រែក្រោមផ្ទះមួយថ្ងៃក្រោយទាញចេញពីក្រោមក្រែដាក់លើក្តារមឈូសមួយថ្ងៃក្រោយទៀតទាញពីក្តារមឈូសក្នុងផ្ទះសំដៅទៅព្រៃស្មោសានទៅដល់ព្រៃដល់ទីស្មោឆានទីស្មោសានឬទីបច្ចុះឬទីបូជាទីបច្ឆាគេបើកក្តារមឈូសយំតែ5នាទីហ្នឹងគេជូតទឹកភ្នែកដើរចេញគេទុកយើងនៅតែមួយអាចារ្យហ្នឹងហើយចេញអស់ហើយទៅផ្ទះអស់ហើយគ្មានអ្នកណាដែលរួមដំណើរយកជាទីពឹងបានជាគ្នាបានក្រៅអំពីសេចក្តីល្អមួយគត់ដែលយើងគួរសង្វេគតក់ស្លុតក្នុងដំណើរជីវិតប្រព្រឹត្តទៅរបស់យើងដ៏ខ្លីហើយខ្លីណាស់ញោមជីវិតមនុស្សឥឡូវនេះមិនបើកលឿនណាស់ដូចញាតញោមប្រុសស្រីមុខថ្មនេះមិនតាន់ដឹងអីផងមិនបាក់អស់លីងហើយដូចមកព្រិចភ្នែកដូច70 80ហ្នឹងមិនចឹងទេញោមណាហ្នឹងដូចថ្មអីក្មេងទៅមកកើម្សិលមិនឥឡូវអស់40 ឆ្នាំបាទញោមឃើញលឿនណាស់ចិត្តដល់ថ្ងៃទៅវិញបាទញោមឃើញអញ្ចឹងពេលវេលាដ៏ខ្លីហ្នឹងហើយបើយើងប្រឡាក់ដោយអកុសលប្រឡាក់ដោយសេចក្តីអាក្រក់យើងស្ដាយពូជយើងទៅមុខទៀតយើងអត់បានមកពូជមនុស្សទៀតទេកំណើតច្រើនណាស់កំពុងអង្គុយរងចាំវីសាមនុស្សយើងដោយតិរិឆានរាប់ពាន់កំណើតគោក្របីដំរីសេះមន់ទាជ្រូកក្តាន់ឆ្កែឆ្មាតូចច្មោចចង្អាអីអាពួកអស់ហ្នឹងចាំឲ្យតែយើងនេះផ្្លាត់សតិបន្តិចវាមកដដើមវីសាយើងទៅដដើមវីសាវាវិញហ្នឹងអញ្ចឹងយើងប្រយ័ត្នទាំងអស់គ្នាត្រូវខំប្រឹងតោងទៅនៅគុណតម្លៃនៃសេចក្តីល្អជីវិតដ៏ខ្លីយើងមិនគួរប្រឡាក់ដោយសេចក្តីអាក្រក់ទេហើយដូចថ្មនិយាយអាសេចក្តីអាក្រក់បាបប៉ុនហ្នឹងគឺមិនបាច់ទៅគិតរឿងអីធំដុំទេយើងគិតថាពីជីវិតយើងរស់នៅប្រចាំថ្ងៃឲ្យតែផ្ដល់សេចក្តីសុខមិនផ្ដល់ទុកឲ្យមនុស្សសត្វជុំវិញខ្លួនយើងអាហ្នឹងហើយជាសេចក្តីល្អមិនបាច់តមកបួសស្លៀកពាក់សក្រងស្បង់ចពោកោសក់ដូចថ្មទេនៅតែផ្ទះយើងកុំតែបៀតបៀនកុំតែផ្ដល់ក្តៅកាហាយទុកលំបាកឲ្យគេតែប៉ុណ្្នឹងគឺចាប់ថាយើងបានចម្រើនសេចក្តីសុខណាស់សេចក្តីល្អណាស់គ្រាន់តែយើងគោរពម្ដាយយើងគោរពឪពុកយើងគោរពរៀមច្បងគោរពគ្រូបាអាចារ្យគោរពចាស់ព្រឹទ្ធាចារ្យមិនផ្ដល់ក្តៅកាហាយទុកលំបាកឲ្យមនុស្សសត្វឬក៏មិនផ្ដល់ក្តៅកាហាយឲ្យនឹងអាជ្ញាធរដែនដីភូមិឃុំឬក៏មិនផ្ដល់ទុកលំបាកឲ្យអ្នកណាមួយគ្រាន់តែប៉ុណ្្នឹងយើងតាំងខ្លួនយើងថាមិនផ្ដល់សេចក្តីទុកឲ្យគេប៉ុណ្្នឹងចាត់ថាយើងបានចម្រើនសេចក្តីល្អធំធេងណាស់ចឹងយើងប្រឹងទាំងអស់គ្នាប្រឹងចម្រើនសេចក្តីល្អឲ្យខ្លួនយើងនឹងដូចយើងប្រឹងសន្សំលុយចឹងណាញោមដោយកូនចៅលះកាត់ពេលវេលាថ្ងៃហ្នឹងមកសន្សំបុណ្យអង្គុយត្រង់ត្រាប់ស្ដាប់ពធរាប់បាតថ្វាយផាត់គោរពបទមស្ការសមាទានសិលចម្រើនព្រះបរិត្ត
នឹងគ្រប់យ៉ាងទាំងអស់ដែលយើងលះកាត់ពេលវេលាពីការចិញ្ចឹមជីវិតរស់ស៊ីចិញ្ចឹមជីវិតកំពុងតែមមាញឹករបស់យើងរៀងលះកាត់នឹងដើម្បីអីយើងខំប្រឹងដើម្បីចម្រើនទៅនៅសេចក្តីល្អជូនម្ដាយយើងឪពុកយើងប៉ុន្តែម្ដាយយើងឪពុកយើងគាត់បានឃ្លាតទៅហើយអ្វីដែលនៅគឺគ្រាន់តែជាការគោរពគុណនិងប្រឹងចម្រើនទៅនៅសេចក្តីល្អជូនគាត់ក្រែងលោគាត់ផ្លត់សតិដោយកាយទុច្ចរិតក៏មិនដឹងវិច័យទុច្ចរិតក៏មិនដឹងមโนទុច្ចរិតក៏មិនដឹងបានបុណ្យកុសលដែលជាបញ្ញនិធិយើងគ្រប់គ្នាកូនចៅអ្នកនៅរស់ចម្រើនសាយទៅគាត់អាចមានអត្តភាពបុណ្យកុសលនឹងបំពេញបន្ថែមទៅរួចចាអត្តភាពនៅកន្លែងដែលមិនសមគួរនឹងក្រែងលោគាត់បដិសន្ធិក្នុងកំណើតមិនល្អបានបុណ្យកុសលរបស់យើងនឹងឧទ្ទិសផ្សាយទៅគឺយិត្តយងសណ្ដោងស្ទួយលោកអ្នកដែលមានគុណនឹងឲ្យលោកប្រតិឋានក្នុងទីឋានដ៏សមគួរប៉ុន្តែអ្វីដែលអាត្មាចង់បញ្ជាក់មានន័យធម្មតាទៅហើយអ្វីដែលនៅគឺយើងទាំងអស់គ្នាអ្នកនៅរស់នេះគួរភ្ញាក់រលឹកទាំងអស់គ្នាដោយយាយហួយថ្ងៃនេះបានកូនសិតតែសមាទិដ្ឋិល្អចៅអីមកធ្វើបន់ឲ្យប៉ុន្តែយាយយើងអ្នកដែលនៅរស់នេះក៏បីគិតថាយាយហួយកូនគេសិតតែសមាទិដ្ឋិគេធ្វើបន់ធំដុំមកទិសកសលជូនម៉ែឪគេចុះយើងមើលមកខ្លួនយើងវិញកូនយាយហួយតាំងពីនៅរស់មកគេធ្វើបន់ចម្រើនបញ្ជូនឲ្យម៉ែឪគេជូនម៉ែឪគេទៅវត្តទៅស្ដាប់ធម៌គេប្រតិបត្តិម៉ែឪគេដោយល្អដល់ពេលសម្លឹងមើលមកកូនអញនៅរងទៀមស្រាដល់អញ្ចឹងយើងត្រូវហិតតែភ្ញាក់រលឹកខ្លួនយើងទៀតថាបញ្ញាប់ទៅរកវត្តទុកខ្លួនយើងឲ្យហើយទៅសន្សំសេចក្តីល្អទុកឲ្យខ្លួនយើងឲ្យហើយពីព្រោះនៅរស់វាគិតទៅរឿងស្រារឿងសបាយរីករាយអបាយមុខហើយអញ្ចឹងដល់យើងស្លាប់ទៅគ្មានសង្ឃឹមថាកូនបានមកធ្វើបុណ្យឲ្យយើងទេហ្នឹងហើយអញ្ចឹងយើងប្រយ័ត្នទាំងអស់គ្នាកន្លែងហ្នឹងត្រូវភ្ញាក់រលឹកខ្លួនយើងតោងទៅនៅគុណតម្លៃនៃសេចក្តីល្អទុកសម្រាប់ខ្លួនយើងឲ្យហើយព្រោះសេចក្តីល្អហ្នឹងវាឲ្យវិបាកជាសុខសេចក្តីចម្រើននិងទាំងកេរឈ្មោះកិត្តិយសធនធានទ្រព្យសម្បត្តិអ្នកខ្លះថាមិនដែលទេមិនដែលគឺអាណាធ្វើល្អចម្រើនយសចម្រើនទ្រព្យផងមកពីយើងមើលដោយចក្ខុយើងមិនមើលដោយបញ្ញាចក្ខុឧបមាដូចអ្នករសាសិលគឺចម្រើនគ្រប់យ៉ាងប៉ុន្តែដល់ពេលយើងអត់មើលដោយបញ្ញាចក្ខុយើងគ្រាន់មើលតែដោយភ្នែកយើងគិតថាអត់ប្រយោជន៍ប៉ុន្តែថាមានតម្លៃណាអ្នករសាសិលចម្រើនគ្រប់យ៉ាងចម្រើនតាំងពីទូរទស្សន៍ចម្រើនតាំងពីថ្ពាល់ប្រពន្ធកូនចម្រើនតាំងពីពាក្យសម្ដីកាយវិការអរិយាបថគឺថ្លៃថ្នូរនឹងចម្រើនកេរឈ្មោះកត្តរយសចម្រើនប្រពន្ធថ្ពាល់ប្រពន្ធចម្រើនទូរទស្សន៍ចម្រើនឆ្នាំងចម្រើនចានមិនមនុស្សកាលណាមានសិលអត់វាយដំទាត់ធាក់នឹងអត់ប្រើហិង្សាអញ្ចឹងវាមិនចំណេញថ្ពាល់ប្រពន្ធហើយអ្នកណាអត់សិលខ្ញុំឯងមើលតែបលឹមឡើងប្រពន្ធតានបានបាយផងលាបក្រែមឲ្យគ្នាបាត់ត្រូវដៃលាបដៃទៅត្រូវជើងលាបជើងទៅហើយបើអ្នកមានសិលគឺគេសង្រួមរវាងប្រយ័ត្នកាយវាចាគឺមានរបៀបរៀបរយហើយពាក្យសម្ដីកាយវិការចេញមកគឺថ្លៃថ្នូរមានការគោរពនឹងស្មោះត្រង់រវាងគ្នានឹងគ្នាខ្ញុំឃើញគឺចម្រើនណាហើយតើកាលណាមនុស្សមានភាពស្មោះត្រង់មនុស្សមានការគោរពមនុស្សមិនប្រើហិង្សាចំណេញទេញោមចំណេញទាំងអស់អាស្អីក៏ចំណេញតាមនឹងដែរតាំងពីសេចក្តីសុខនិងសុភមង្គលមិនមែនតែទ្រព្យសម្បត្តិទេទោះបីជាយើងយកបាយមួយស្រាក់វាអត់ទាន់ចេញពីវត្តមកវិញបានបាយ10ស្រាក់មកវិញប៉ុន្តែវាដូរសេចក្តីសុខឲ្យយើងមកវិញដូរសេចក្តីសុខស្ងប់ឲ្យយើងមកវិញអាហ្នឹងដែលយើងត្រូវខំប្រឹងចម្រើនគុណធម៌និងសេចក្តីល្អនឹងយើងកុំឲ្យមើលដោយចក្ខុថាប្រគេនបាយលោកទៅមួយស្រាក់អត់ឃើញបាយមកវិញ10ស្រាក់វាមិនកើតផលរបៀបអញ្ចឹងទេបច្ចុប្បន្ននេះប៉ុន្តែវាដូរសេចក្តីសុខផ្លូវកាយផ្លូវចិត្តមកឲ្យយើងវិញអញ្ចឹងព្យាយាមចម្រើនទៅនូវគុណធម៌និងសេចក្តីល្អប៉ុន្តែបុណ្យនឹងជួនកាលពេលណាវាចាស់ថ្លាទៅវាឲ្យវិបាកទាំងបច្ចុប្បន្នវាអត់ចាំអនាគតជាតិទេដោយព្រះអង្គប្រពអំពីនាយសុមនៈមាលាកាញោមនាយសុមនៈមាលាកាហ្នឹងមកនិយាយអំពីកតិគួរចម្រើនកុសលនឹងតិចទៅហើយចាំនិយាយខួបហ្នឹងវានិយាយញឹកពេកហើយញោមនាយសុមនៈមាលាកាហ្នឹងគាត់អ្នកដាំផ្កាម្លិះចំការផ្កាម្លិះញោមសម័យព្រះមានអ្នករស់ស៊ីដាំផ្កាម្លិះដែរតាហើយនៅឥណ្ឌាហ្នឹងមានអ្នកដាំអាផ្កាណរំចង់ផ្កាអាផ្ការំចង់ដូចផ្កាផលិតអីហ្នឹងនឹងគេដាក់ទាំងបឹងទាំងស្រែពីព្រោះនៅឥណ្ឌាគេចូលចិត្តបូជាអាផ្កាហ្នឹងចងច្រើនបូជាញោមទៅមើលគេចូលចិត្តយកអាផ្កាហ្នឹងទៅបូជាខ្មែរយើងទេដែលនិយមផ្កាម្លិះប៉ុន្តែសម័យព្រះក៏មានអ្នកជ្រះថ្លាអ្នករស់ស៊ីមុខរបរហ្នឹងដែរហ្នឹងនាយសុមនៈមាលាកាហ្នឹងគឺជាអ្នកនឹងថែរក្សាចំការផ្កាម្លិះហ្នឹងហើយអ្នកដាំចំការផ្កាម្លិះហ្នឹងហើយជានិច្ចជាកាលគាត់តែងក្រងផ្កាហ្នឹងយកទៅថ្វាយបរិជាប្របាទពំវិសាជានិច្ចជាកាលគាត់តែងក្រងផ្កាហ្នឹងយកទៅថ្វាយប្របាទពំវិសា
រៀងរាល់ពេលថ្ងៃសិលថ្ងៃ8រោច8កើត14រោច15កើតគឺថ្ងៃអបោសុតហ្នឹងគាត់តែងក្រងយកទៅថ្វាយប្របាទពំពិសាយកទៅថ្វាយគុណបរតនត្រ័យបន្តគ្នាហើយគាត់ចែកតបុណ្យកុសលពីប្របាទពំពិសានឹងឯងប៉ុន្តែដល់ពេលមួយថ្ងៃមួយគាត់ក្រងផ្កាសម្ដៅដើរទៅព្រះបរមរាជវាំងបំរុងនឹងយកផ្កាហ្នឹងទៅថ្វាយប្របាទពំពិសាជាប្រចាំហ្នឹងដើរដល់ពាក់កណ្ដាលផ្លូវហ្នឹងក៏ជួបព្រះបច្ចេកពុទ្ធមកព្រះអង្គកើតទៅនៅសេចក្តីជ្រះថ្លាសួរបថេរៈផន្តេភគវីបបិទ្ធលោកម្ចាស់ដ៏ចម្រើននិងបបិទ្ធលោកម្ចាស់ដ៏ចម្រើនតើលោកម្ចាស់និមន្តធ្វើដំណើរទៅណាបថេរៈអង្គហ្នឹងថាតម្រង់ទៅចែកដីព្រះដ៏មានពភៈដើម្បីបោសសម្អាតគោរពបូជាថ្វាយគុណព្រះដ៏មានពភៈជាម្ចាស់គ្រាន់តែឮប៉ុណ្ណឹងអាផ្កាកំរងដែលបំរុងនឹងយកទៅថ្វាយស្ដេចនេះក៏កើតទៅនៅសេចក្តីជ្រះថ្លាពុនពេកនឹកថាចង់ផ្ញើព្រះថេរៈអង្គហ្នឹងទៅបូជាគុណព្រះដ៏មានពភៈអញ្ចឹងយកអាផ្កាដែលបំរុងថ្វាយស្ដេចហ្នឹងយកទៅប្រគេនលោកទៅផ្ញើថាសូមយកទៅបូជាគុណព្រះដ៏មានពភៈផងហើយវាតាន់ដល់វាំងផងហើយទៅបូជាអាផ្កាហ្នឹងមុនទៅវាអត់ផ្កាសម្រាប់ថ្វាយប្របាទពំពិសាអញ្ចឹងនឹកភ័យដើរទៅធ្វើម៉េចឲ្យបានគាល់បរិជាសិនហើយប្រាប់លោកទូលលោកតាមត្រង់ថាផ្កាហ្នឹងបានបូជាគុណព្រះដ៏មានពភៈហើយភ័យញោមធ្វើដំណើរទៅបដៅនឹងភ័យដឹងបរិជាលោកដាក់ទោសឬក៏យ៉ាងណាទេព្រោះផ្កានឹងជាប្រចាំត្រូវបេះថ្វាយបរិជាជាប្រចាំហើយថ្ងៃហ្នឹងបេះហើយក្រងហើយយកទៅបូជាខ្លួនឯងដោយមិនបានថ្វាយបរិជាប្រហែលជាមានទោសនឹកភ័យក្នុងចិត្តដល់ទៅដល់ក្នុងវាំងទូលបរិជាប្របាទពំពិសានេះមាននេះណាញោមមានទៅយកទោសយកភ័យគ្រាន់តែលឺសូរចឹងក៏កើតសេចក្តីជ្រះថ្លាជាមួយនឹកថាអូនាយសុមនៈមាលាការនេះជាបុគ្គល